นะบายืงนี่ยีธาบายืงสู้ประเจจนขมายธาโจลจัดนะยมยีจูนจูนโปลซามสระบายืงสู้ประเจจนขมายธาโจลจัดระบบกรบกรองฮอนไซน์หรือเตขมายเพื่อจะนิยายธาอัดโจทย์เด็ดปนท้ายดอลซูขมายยื่นธาดอสรายอย่างใหม่กอดธากอดจ้องพลักพระโดลุหุ่นแสนนะพลักพระโดอย่างใหม่พลักพระโดดอยอหังซากาบอชนาวนั่งยื่นซูดึงดาวเทียนจังนะดอลมาดอลชลายธากาบอชนาวดอสัวตะเวนท่าพลัดพระโอกาบอชนอตมันบานเด้ไปโปรตีมุ้ยปะไปเชียชวนเชียอัตัยตะปะกุมันนี้ได้เชียปะปลาอำเภอหังซาหายนังกันกับเพลิงลุฮุนแสนตัวใบเมียนกาบอชนอตก็กอดอดสกจัดอ้ายเมียนเพียบสมาร์คคณีหยุดติดท่อขนมกาบอชนาวได้หายในชั่นกายสมเปิลหนึ่งชั่นปีปอนดับสมเปิลนี้กวาดบ้านพลันโยมนายนะจังสูบปีชวนท่าบะจังพลัดประตูหลุดหุ่นเซนเนี่ยได้จังพลัดประตูหลุดหุ่นเซนพลัดประตูอย่างไหนพลาดประตูโดยบอชนาทบอชนาทไม่เติร์บบกดปราบนาจรับโอโยกเวงอนับโพสามนะ This is what I explain you I am talking about political reality in Cambodia ขยมจังนี่ยี่อมปีเพียบปิดในโยบายขมาจังสู้ขยมเวเธอไม่พลัดลูกหุ่นแสนบานอติฮอนะอติฮอแต่ขยมจังพลัดลูกหุ่นแสนปนขยมอัดควาเลยขยมอัดควาเหลืองนั่งเองไม่บานขยมอัดควาปีโปรสเหม็นสังคมขยมรู้ในเตี้ยเต้ขยมรู้ในอะไรขยมจังอ้อยไปเจียจนขมายเจเนะสำราชเจไปใส่ผมพอดไปเจียจนขมายเดินนองสลบจังดอกเป็นบัสัวขย่มถักขย่มในขนมสกยมเกิดอย่างไม่ถักขย่มจังดูลูกหุ่นแสนดูอย่างไม่ถักขย่มจังดูลูกหุ่นแสนดอยนะขย่มจังดูลูกหุ่นแสนดอยกาบอชนาดูอย่างไม่แบบบอชนาให้ลูกหุ่นแสนกดรับโยมนายอ๋อจังขย่มฉลาดทำไมย่อมชลายแต่ย่อมตรัสสมราชจัดปีอย่างตีมุ้ยบ่าพร้อมตะตัวระบบโลกคนแสนอันนั้นประตอรอตะเตียนตีปีบ่ามันพร้อมตะตัวระบบโลกคนแสนเตะต่อสู้นโยบายนักโพสามย่อมย่อมเย่จังผมเวิลสมนุวัดได้ลังเตยไปเชียร์ชวนขมายเวงไปเชียร์ชวนขมายโลกอัดเฮียนต่อสู้นโยบายนะโอเคยังยมเยอองเลเวงนะ if you go to survey the Cambodian population Cambodian people in Cambodia probably the majority will answer you that they don't like Hun Sen regime and if you ask them how do they want นะ how do they wantThey said that they want to change Hun Sen. They want to replace someone. But when you continue with your question, how? They probably answer you that they want change by voting Hun Sen out. Voting CPP out. But when you ask them,
How do you vote CPP out when CPP use forces to grab power? The Cambodian people will stay quiet. Nobody know how to answer it. If you ask the Cambodian people, do they like to have a political struggle? Pol Sam, but not true. I like my aunt Chui Pol. My aunt Chui, but she don't stand up and struggle. Sam Rang Si, yay, hi. That Sam Rang Si, at hand, must struggle day. Sam Rang Si, yay, time, as easy, right? Yay, time, video. Huh? You let Pol Sam. Do you want to struggle? Why don't you initiate struggle? We are not. Come on, some line. But so, if you join my pain, jet the ball on sign, got a day. But so, that got junk, flap, dog, attack, junk. Doll pill, plack, young mate, got hung, washing out plack. But doll pep got a washing out plack, when bandy, people on sign, CBP, mean, kaplung, mean, I'm not. Nè? Nè? Ở trăm mươi trăm Paul sao? If I were Cambodian people, I would stand up and struggle. But you do not dare to do it. Many other Cambodian people do not dare to do it. À lời khu mươi xâm lăng chui kết mơ mơ. Nè? Sua tha chong flak đô đấy chong. Plak đô là biết mấy plak đô đại bosh nào. Bosh nào tới vì mình nè. Vì bố ta chứ nè. Lục hôn sáng gọt rất vô vệnh. Chẳng thơ mạch. Chẳng thơ mạch. Nè. Bố sao mà you cannot avoid the reality. Khmui xâm lạnh. Khmui mình ác chia viên nơi ca bất bàn để. Nè. Ca bất cứ bà chia chôn khám ai lục prôm ruột. Tam lập biệp nâng. Aoi thư mạch con khmui. À lấy ổ lục na mên dục bò chùi cho xây prap khiom phong. Bà xúa thà chọn đô lục hồn sàn. Đô giá mạch đô bò chân nọt. Vẻ ta bò chân nọt mình chân nè. Bò chân nọt mình chân nè hai. Aoi thư mạch. Vì mên phá lời tập bì đê. Cứ prôm bà tò ruột tờ tiết hai nâng tò xù. À tì bì bà chê chôn ọt thơ đê. Và chỉ chuẩn lúc ớt chẳng tỏ xú dốc ẩm nay đặt đầy lúc tê. Hâu, bố sao không? Không ai chui bú mà. Chui bà dôn bú mà bú. Bú mên bà nha. Bú mên mên phá lơ đê. Tại bú trở nị dây tam robot. Robot mà nu. Ở tìa hò côn dường. Dường mên côn. Dường chẳng ai câu nâng riêng vô đọc tờ. Tại câu nâng về tư, về tì muối về mình chẳng riêng. Tì bì về mình hiền riêng. Tì bay về riêng mình cạt. Tại tao chọc high school chanh thơ ca mình chẳng. Chọc về chia lại chanh thơ ca. Đang bay ở câu nâng rô. Tại chọc bắt cả co câu nâng ai câu nâng tờ riêng vô đọc tờ còn bàn đây. Và chia chôn khám ai đôi khá ní. James sóc ọt miên xích tới chụp bạch cô bà chế chôn khám ai ỏi to su nè vô bài đi. Bà chế chôn khám ai lục tha bà nâng lục phổm sẵn này. Ôi khá nhóm tư thơm mất à lời nâng. Chẳng hai bà nhóm chân này dây tà rương bích rục bó. Khám ai dương khá nông sẵn cung nè bọn bà ôn côn khám mùi. Xóm ràng xí. Dây tha hôn sáng có bọt chết. Bà nhóm chìa xóm ràng xí hay hẹn hào hôn thay nó có bọt chết. Đách khát. Nhóm mình xóm tố hôn sáng đi. Bí bố xóm tố nẹ có bọt chết. À nẹ xóm tố nâng việc có bọt chết mà hối đoan chuyện. Ây tờ tiết bí bố dương tờ xóm tố mà nữ có bọt chết. À ní cầm nít nhóm tùm lấy nhóm nha. It's my value. Khi nhóm mà tệ hiện hai hôn sai là cái bọt chia đấy kìa chọc á.
bà cái nhóm thứ này dấu bái nhóm ọt bà biệt nâng ấy. Vì bố hiên hào vô political opponent as a traitor, that's it. You set up the fight. Mình đây thật ta hiên hào nhà nà mùi đại chìa nẹ bà chô múc dấu bái cho mùi dương thạc kì kì bọt chết cứ dương ọt xong tô kê đấy. Dương đạch hát, dương ọt xong tô kê đấy. Bọn ta xong ràng xì đôi xâm phăng dấu bái. Còn dây hai hôn sàn có bọt chiết ấy ấy sọp cốc. Có xong tô hôn sàn là đai đó. Bán chia bú nâng mình chóng áo bà chia chôn khả mai nâng chưa. À nẹ này vô bài xâm phăng nâng tê. Xâm phăng này vô bài chẳng chưa về thế ấy. Chộp chưa về tới. Bông bà ôn khá chưa xong ràng xí chê hôn sàn sà tạc bọt chiết. Hãy cho bà mê anh ta xong tố kê nó. Mẹn đi khmui, Paul Saum. I had been in politics. I had been in struggle. I have experience. I am educated in politics. Khmui vô lấy khyom hiến sốt nè vô bái, khyom chết nè vô bái, khyom tự tôn ca ọp rôm nè vô bái, hay khyom thlốt bị sốt to su nè vô bái. Mùi anh có một dây ta bù ạch chạc mùi. Bù hiện này vô bài nhá. Bù hiện này vô bài, bù to su này vô bài, bù chức băng, bù to su này vô bài, đã miền sọt ngày nè. Nè, ạ qua được Paris nè, chỉ chồng nấy, rồi bọc bù, chỉ nhớ chiêm bọc bù nè. Bạn về miền cách bồng priêng tì krong Paris nè. Bù chỉ nè, bà chăng nâng công mà nè, mùi. Có một dây ta bù ạch miền bị sao mùi. Con tay viên chê nè khám ui. Bà chia chôn dương sắp ngày quạt prôm bản năng. Vô lê. Quạt prôm bản năng. Nha. Khám ui. Bà khám ui chọn chức băng hôn sàn. Hai khám ui miên là mình nè anh. Mình nữ hộp lên nè kì ọt chọn chức băng. Khám ui anh ta chức băng mình nè anh. Miên ta mệt lâu mà giang. Khám ui anh áo cọp bái tức bọc hôn sàn nè ngộp. Rư tờ khám phong gọt. Xong bây giờ khmui anh này dây nè khmui anh ở hiền phong. Khnhóm mình men giving up tê. Khnhóm providing realistic opinion. Khnhóm mình men băng xây tặng ngọt. Khnhóm sạp và chia chuẩn. Khnhóm chia bộ Republican. Tại và chia chuẩn khmai lúc xả lãnh rê chia này dùng. Khnhóm mình ách nâng bạc đầy sát bàn đê. Và chia chuẩn khmai xả lãnh rịa chia này giống nhóm cổ rục tám. Nó khmui chân khmui anh chôn Facebook thử ấy. Paul Saum, if you say that I'm saying something so easy on Facebook, why you come to Facebook and listen to me for? You take the covered road to listen to me. And you are trying to say that I am not producing results. À lấy nó khu mùi anh miên initiate appeal for struggle đấy. Khu mùi anh ọt miên phụ bùl nè nà đấy. Khu mùi anh còn đặt ban chìa critic tốt mùi. Bạn đây khu mùi anh miên đấy. Khi nhóm aoi political solution. Talk show khi nhóm aoi political solution. Mà sẵn mình nha khu mùi. Khi nhóm dây tha. Bà dương mình. Bà dương ọt miên bạc xong cổ chiến. Dương bạch chưa tam plauk ràng xì tê. Dương tự bọc chân áo tỏi bạc xe anh tớ. Viết bần thoi cho nuôn chân áo lưu xe bè bè tụ bây mình chân nét. Có về chiên nị mất tử rút này ca thư lùm hát này vô bài. That is how democracy work. You struggle by producing vote against the regime that you do not like. Vô lê. Xong tô. Anh ăn chăng nè khả mùi. Anh chăng khả mùi. Nè. Khả mùi ai chăng love mấy cái đó. You are being coward. The reality you can love all your way. To the toilet. Khả mùi ai ai sao ích bàn. Bạn khả mùi ai chỉ chôn cùng xa mùi. Đại nâng nâng mục. Xong tốt, hả lịch chi?
ក្មួយឯងកំសាក់ក្មួយឯងមិនហ៊ានតតាំងជាមួយហ៊ុនសែនក្មួយឯងមកបន្ទោសពូក្មួយឯងកំសាក់មិនហ៊ានបបួលគ្នាតតាំងនឹងហ៊ុនសែនក្មួយឯងមកបន្ទោសពូក្មួយឯងចង់សើចដល់ណាក៏ដោយក៏ក្មួយឯងនៅតែជាជនកំសាក់ក្មួយឯងថាពូអត់ចេះនយោបាយពូប្រាប់ថាពូរៀននយោបាយក្មួយឯងថាពូមិនចេះនេះមិនចេះនោះខ្ញុំប្រាប់ខ្ញុំតស៊ូនយោបាយណាណា not a coward but support what what do you support you what do you support you support សំរងស៊ីក្មួយឯងទៅគ្រប់គ្រងសំរងស៊ីឲ្យទៅតស៊ូឲ្យក្មួយឯងសំរងស៊ីកំសាកជាងមន់កដងទៀត no ហ៊ានហ៊ានហាននេះគឺជាតំណាក់តំណងដែលតាក់តងនឹងក្មួយឯងគ្រប់គ្រងសំរងស៊ីសំរងស៊ីអាមនុស្សកំសាកចំនួនតស៊ូប្រឆាំងយួនឈ្លានពានសំរងស៊ីមិនដែលអើតក្បាលមកច្បាំងទេសំរងស៊ីមហាកំសាក you are supporting a chicken ឥឡូវនេះសំរងស៊ីបបួលគេឲ្យតស៊ូតែសំរងស៊ីអត់មកជួយតស៊ូទេបើសំរងស៊ីចូលទៅស្រុកខ្មែរតស៊ូសំតោបើសំរងស៊ីចង់តស៊ូសំរងស៊ីទៅតស៊ូបាត់ហើយសំរងស៊ីឲ្យប្រជាជនទៅងាប់ជំនួសសំរងស៊ីហើយក្មួយឯងកំសាកដូចសំរងស៊ីក្មួយឯងគ្រប់គ្រងសំរងស៊ីយ៉ាងម៉េចហៅបើមី I did my part did you do your part ខ្ញុំនៅស្រុកខ្មែរខ្ញុំតស៊ូហើយក្មួយឯងមានតស៊ូទេបើក្មួយឯងមិនតស៊ូទេក្មួយឯងកុំហៅខ្ញុំទៅតស៊ូខ្ញុំនៅស្រុកអាមេរិកណាអញ្ចឹងនៅពេលដែលខ្ញុំបានធ្វើចំណែកខ្ញុំហើយខ្ញុំឲ្យយោបល់ក្មួយឯងក្មួយឯងអត់ហ៊ានមកឯងមកបន្ទោសខ្ញុំហ្មងហ៊ុនសែននៅចង្ងោក្មួយឯងមិនពេញចិត្តមកឯងទៅច្បាំងទៅអូខេហើយបើក្មួយឯងមានសេចក្តីក្លាហានមកឯងទៅបបួលសំរងស៊ីចាញ់ច្បាំងទៅតាំងក្មួយឯងទាំងសំរងស៊ីអត់ហ៊ានធ្វើទេខ្ញុំធ្វើហើយខ្ញុំមករស់នៅស្រុកអាមេរិកខ្ញុំសម្រេចថាអត់ទៅស្រុកវិញខ្ញុំចាញ់យោបល់ខ្ញុំចាញ់យោបល់មិនបានដែលក្មួយឯងកំសាកញីហ្នឹងអត់ទាំងធ្វើផងណោះអត់រំដោះខ្លួនផងណោះហើយក្មួយឯងមកសើចខ្ញុំក្មួយឯងសើចរហូតដល់ក្មួយឯងហេអាចដាក់ប្រគន់ក៏ខ្ញុំអត់មានឈឺចាប់ដែរ I don't mind when you laugh your way to toilet because I know you are a piece of coward you support only coward អ្នកគ្រប់គ្រងរាំងស៊ីមួយចំនួនសត្វតពួកកំសាចង់ឲ្យរាំងស៊ីទៅជុលហ៊ុនសែនរាំងស៊ីមិនមែនភ្លើទេរាំងស៊ីរស់ស៊ីជាមួយហ៊ុនសែនកុំច្រឡំណាកុំច្រឡំ You think you stupid hay ណាពលសោមក្មួយឯងហាយអីមិនបើក្មួយឯង a piece of coward ណាក្មួយឯងអត់បានតស៊ូជាតិទេ You don't even know shit about politics because you are so much a coward A piece of chicken that cannot do anything. You live by the elbow of someone. អាហ្នឹងអញ្ចឹងណាក្មួយណាអាហ្នឹងខ្ញុំបញ្យល់ប៉ុណ្ណឹងក្មួយឯងណាអញ្ចឹងក្មួយឯងក៏មកបដៅពូណាអាហ្នឹងមួយហ្នឹងខ្ញុំជំរាបណារឿងនយោបាយខ្ញុំនិយាយតាមចិត្តប្រជាជនបាទយើងទាំងអស់គ្នាគិតទាំងអស់គ្នាសប្តាហ៍ថ្ងៃនេះអ្នកប្រឆាំងនឹងហ៊ុនសែនគេថាប្រជាជនរាប់លានអ្នកគ្រប់គ្រងខាងប្រឆាំងណា
ចំណែកអ្នកគាំទ្រគណៈបកប្រជាជនណាចំណែកអ្នកគាំទ្រគណៈបកប្រជាជនគេថាមនុស្សរាប់លានអ្នកគាំទ្រគណៈបកប្រជាជនឥឡូវបើរាប់លានអ្នកគាំទ្រក្រុមប្រឆាំងហើយរាប់លានអ្នកគាំទ្រគណៈបកប្រជាជនហើយក្រុមប្រឆាំងនឹងកើតទុក្ខមិនសុខចិត្តចម្លើយមានតើតស៊ូទៅប៉ុន្តែអត់មានអាស៊ីកេណាតស៊ូវាមានតែមរៀលមកខៅមកខៅដោយពលសោមនឹងចេញមកនិយាយអញ្ចឹង laughable laugh what you can laugh all your way but you are chicken the reality stand ការពិតនៅតែការពិតបើមិនសប្បាយចិត្តហ៊ុនសែនទេអាប្រមាណលានអ្នកនឹងតស៊ូទៅដល់ពេលតស៊ូអាប្រមាណលានអ្នកដែលគ្រប់គ្រងហ៊ុនសែននឹងគេតស៊ូវិញមកចិត្តតុងគាត់អត់ពេញចិត្តនឹងចាំងកៃជាតិគាត់តស៊ូច្បាំងរហូតដល់ឈ្នះចាំងកៃជាតិណាហូជីមិញអត់ចូលចិត្តអាណានិគមនិយមបារាំងហើយនឹងបើដាយងៅដិនយាមគាត់ច្បាំងរហូតដល់ឈ្នះបើដាយងៅដិនយាមហើយចុះខ្មែរដែលមិនចូលចិត្តលោកហ៊ុនសែនមិនក៏មិនតែច្បាំងជាមួយនឹង CPP ទៅអញ្ចឹងហើយមកបន្ទោសចេមសុកអីមកចេមសុកដឹងថាប្រជាជនអត់ចង់ច្បាំងទេដល់ប្រជាជនអត់ចង់ច្បាំងខ្ញុំត្រូវរកវិធីមួយបបួលប្រជាជនឲ្យចាក់ចេញពីនយោបាយដែលបោកប្រាស់ហ្នឹងមកកសាងជីវភាព I know the Cambodian people don't want to fight so I try to persuade them to care for their life ណាខ្ញុំដឹងថាប្រជាជនលោកអត់ចង់ច្បាំងអញ្ចឹងខ្ញុំបបួលប្រជាជនកសាងជីវភាពអ្នកគ្រប់គ្រងសំរាំងស៊ីមួយចំនួនប្រឆាំងហ៊ុនសែនប៉ុន្តែទៅស្រុកខ្មែរស៊ីនំក្រមទៅស្រុកខ្មែរលេងទៅស្រុកខ្មែរស៊ីបាយស៊ីទឹកស៊ីចំណីស៊ីចំណុក enjoy all the life produced by regime ហ៊ុនសែនថ្ងៃមុនមានបងស្រីម្នាក់គាត់តែខ្ញុំទៅធ្វើ fundraiser នៅស្ថានទូតខ្មែរសហរដ្ឋអាមេរិកគាត់ហាមាត់ឡើងខ្ញុំទៅអែបអបជាមួយពួកអាសេប៉េប៉េខ្ញុំសួរគាត់វិញខ្ញុំថាបងឯងមានដើរទៅស្រុកខ្មែរគាត់ថាគាត់ទៅខ្ញុំថាពេលបងឯងទៅស្រុកខ្មែរបងឯងមានវាយវីសាទេគាត់ថាគាត់អត់វាយទេអញ្ចឹងបងឯងមានសមច្បាប់គេចូលស្រុកខ្មែរទេអត់ទេអញ្ចឹងបងឯងចូលស្រុកខ្មែររបៀបម៉េចគាត់ថាគាត់មានផ្លូវគាត់ចូលគាត់និយាយយកឈ្នះខ្ញុំតាមពិតគាត់កុហកមុខប្រហែលគាត់ស្គាល់អាចស្រុកខ្មែរទឹកដីភូមិសាស្ត្រស្រុកខ្មែរគេកាប់ព្រៃឡើងវាលតាមទល់ដែនណាចូលតាមណាមុខគាត់ណាមកនៅស្រុកអាមេរិកជិត40ឆ្នាំត្រឡប់ទៅវិញចូលតាមណាគាត់មានផែនទីគាត់មានលក្ខខ្លួនណាគាត់ទៅធ្វើស្អីគាត់ទៅច្បាំងហ៊ុនសែនណាគាត់ទៅវាយហ៊ុនសែនក៏អត់ទេគាត់ទៅលេងស្រុកខ្មែរអាគាត់ទៅលេងស្រុកខ្មែរគាត់វាយវីសារបបហ៊ុនសែនជាអ្នកគ្រប់គ្រងគាត់អត់អែបអបហ៊ុនសែនទេវាទៅជាចេមសុកដែលខំគៀសលុយយកទៅជួយមន្ទីរពេទ្យនៅស្រុកខ្មែរអែបអប CPP សួរគាត់ចុះឡើងគាត់ទាល់ច្រកខ្ញុំខ្ជិលសកតគាត់ខ្ញុំឈប់ទៅខ្ញុំប្រាប់ថាអាគំនិតនេះហើយដែលខ្មែរអស់ដីឯងឯនេះខំប្រឹងប្រមូលលុយទៅជួយមន្ទីរពេទ្យដើម្បីក្មេងខ្មែរបានព្យាបាលវាទៅជាឯងនឹងអែបអបនឹងអាសេប៉េប៉េអាត្រង់ខ្លួនឯងទៅអង្គុយទៅចូលស្រុកខ្មែរស៊ីចុកបុកតាពីសបាយដើរលេងអង្គរវត្តវាអត់ខុសហើយចុះអាដីស្រុកខ្មែរទាំងមូលអាណាកានកាប់ហ៊ុនសែនវាកានកាប់បើហ៊ុនសែនវាកានកាប់ឲ្យទៅជ្រក់កោមកលុបហ៊ុនសែនសបាយហើយមិនក៏មិនខុសវាមកខុសអាចេមសុកដែលគ្រាន់តែទៅស្ថានទូតខ្មែរដើម្បីធ្វើ fundraiser
vô lôi tới chui mình tí pét nó khóc nè khăm ai ná khua khá bà khăm ai khá lăng chăng á khá nông mà phây bôn màu bê lê xóm ràng xì nơi sọc khăm ai mình đập bì màu đi để kịch hướng chiết to su nè dụng bài ấy đập bì màu đi mà phây bì màu kẻ bị đê cứ đà lên xì chọc bốc tập bìa sọc bài nơi sọc khăm ai là hốt xong bây giờ priệp thiếp nâng khí nhóm á khí nhóm khoán ba chiêng chai ná bị phục khí nhóm mình đá trở nai bê tôi sợ bài nơi sọc khám ai đôi mình kết ứng chết tí khí nhóm mình ban thương này vô bài phong bàn tay khí nhóm mình đá tôi sợ bài krom tùm nọ tật liên này dùm bạch đại châu hôn xanh đi cũng sợ bê chân á khám ai khá lạc kì kết thật kì nâng sất tạ nè nhóm James sọc ọ cần một ọ cần sau ena James sọc ad become a coward but he never eat shit from Hun Sen regime ok vô nói không ấy James sọc cầm xa ấy ta James sọc mà này ai thế ta James sọc ở đây từ praseva cam Hun Sen đi ai hướng mùi ai chưa mình chưa nó hướng mùi ai phân mùi ai ngủ thon mà nhầm ai mà mơn bác mùi ai miễn phó tang thật nhầm tự enjoy life cả ông rộp bộ phôn sáy mùi ai ai phó tang mà nhầm ai mà mơn nhầm chun vôn mà mơn cầm nà tại chúi hổ mà bàn mà mơn phụ ai mà mơn đó là $10,000 if you ever find any evidence that I go to enjoy life under Hun Sen regime đại một cháu nhầm thật nhầm căn chương Hun Sen ấy hổ phó tang ôi ban thẩm thấy mà khi nhóm chún rung vòn mùi mơn đô la khi nhóm mến dây tầm mọt hay ọt thơ đi hả ôi xoài thôi mà chia đôi mũi bùm đăng thêm bùm sao chạp ở đó mới bùm mới đầy ở anh chẳng bọn bồn khám ai dương quạt châu chặt ấy ở nhóm thơ mạch nhá bà khám ai dưỡng quạt châu chặt khám ai dưỡng quạt miên ở rõm hay nâng bị xâm đầy hay nâng ca châu chặt được khó khó khăn nè nhưng chẳng dưỡng chỉ khám ai được nế nhóm thơ thọt xấu nhóm thử nịt dễ nhá nhóm thử thơ thọt xấu khi ông thử thua thọc số khi ông dễ chẳng khi ông thì dễ đàm bấy ai nhá à khi ông thì dễ đàm bấy ai xong từ tám sự hiệp cả chạy sẽ đánh nấy nhá khi ông dễ ai xong từ tám sự hiệp cả chạy sẽ đánh chẳng rương bọt chân nào ní bong pha ôn na nhá bong pha ôn na đài thư bệ hệ cam tới bọt chân nào nhóm miên bật tố hồi ná bàn tay nhóm miên dục bò mùi thà cho bà sân chỉ ọt miên xong cổ chiệt hay dương tự bò bà chàng hôn sai nâng về mình chùm đánh như ấy nế miên mì cà tè lòng mùi nơi California nơi về thạc nhóm phơ nhóm phải áp anh em ai nhóm mì cà phơ bà miên sẽ lắc chân áo nế nên ai chăm bạch định tế ấy nên ai tự bò ai bạc đầu tây đâm bây bà chàng CBP tới Việt Nam này bạn là mì cặp lơ ai nè vì ngọt nâng đặt xong ràng xì mì cặp lơ ai nè bà khám yên đặt ràng xì tê mì cặp lơ ai nè khám yên bà nhà đi nhóm đặt ai mùi phông công mò nè ập hình nhiên bác nhóm thà bà bông bà ôn chóng thơ bẹ hệ cả mình tới bọt chân nào công bọ à nâng có chỉ sức bọc bọn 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 tay bọc bọn nhà khi nhóm vinh nhóm tự bọc chân áo tay khi nhóm bọc bọc chăng xây bè bè tới việc chọc hay hả bọn nâng à nâng opinion it's my opinion chỉ dục bọc đi mến bọc khâm đi hả mến chỉ bọc khâm đi hả ôi dô lập hông nơi khả nông nơi khả nông dục bái
The process of democracy, sometimes you vote for the candidacy you like, sometimes you vote for other candidates in order to compete. នៅក្នុង process of democracy បើយើងមានបេក្ខជនពេញចិត្តយើងបោះឲ្យបេក្ខជនដែលយើងពេញចិត្តបើសិនណាជាយើងគ្មានបេក្ខជនពេញចិត្តយើងកុំឲ្យខាតស្លឹកឆ្នោតយើងបោះឲ្យអ្នកដទៃដើម្បីទប់ជាមួយនឹងមនុស្សដែលយើងមិនពេញចិត្តអាហ្នឹងតាមខ្ញុំយល់តាមខ្ញុំដឹងតាមខ្ញុំពិសោធន៍អញ្ចឹងរៀងរាល់ presidential election នៅសហរដ្ឋអាមេរិកបើខ្ញុំពេញចិត្តបេក្ខជនណាមួយខ្ញុំបោះឲ្យបើខ្ញុំមិនពេញចិត្តទេខ្ញុំបោះឲ្យបេក្ខជនណាដែលខ្ញុំអត់ចាំបាច់ពេញចិត្តទេប៉ុន្តែធ្វើម៉េចកុំឲ្យអាបេក្ខជនដែលខ្ញុំមិនពេញចិត្តហ្នឹងវាជាប់ស្រួលមានន័យថាបោះឲ្យអ្នកណាទៀតដើម្បីបង្កស្លឹកឆ្នោតខ្លាចលូគេឈ្នះខ្ញុំមិនមែនអង្គុយគិតថាអញស្រឡាញ់ឯកឧត្តមចេកណាំវ៉ាឬក៏អញស្រឡាញ់ឯកឧត្តមដាក់មេប្រូចឥឡូវធ្វើម៉េចបើគាត់ដាក់មេប្រូចទៅបាត់ហើយអញ្ចឹងបើឯកឧត្តមអញហ្នឹងដាក់មេប្រូចទៅបាត់អញ្ចឹងអញអត់បោះទេអញដេកផ្ទះឈ្នះស្អាតខ្ញុំមិនជឿលើសភាវៈហ្នឹងទេពីព្រោះតែធ្លាប់ដេកផ្ទះវា become inactive កាលណាយើងដេកផ្ទះយូរយូរទៅណាណាណាយើងដេកផ្ទះយូរយូរទៅយើងអសកម្មភាពយើងកើតទៅជាសកម្មយើងកើតទៅជាការមិនចូលរួមអាការមិនចូលរួមហ្នឹងវាគ្មានជួយឲ្យមកខាងទៀតចាញ់ទេវាគ្មានទាល់តែសោះពីព្រោះអីពីព្រោះនៅក្នុងពិភពលោកនេះមានជាង200ប្រទេសយ៉ាងហោចណាស់ក៏មាន160ទៅ190ប្រទេសគេបោះឆ្នោតហ៊ុនសែនគ្មានព្រឺរោមទេហ៊ុនសែនគាត់តវ៉ាជាមួយសំរងស៊ីរឿងពហិការបោះឆ្នោតនេះជាការឌឺដងនយោបាយទេបើសិនណាជាហ៊ុនសែនគាត់ខ្លាចខ្មែរដែលគ្រប់គ្រងសំរងស៊ីមិនទៅបោះឆ្នោតទេណាម្លេះសំគាត់លេងលោកកឹមសុខាហើយគាត់ឲ្យសំរាំងស៊ីចូលទៅវិញហើយពីព្រោះសំរាំងស៊ីកូនលខោនគាត់ទេខ្មែរយើងនៅតែល្ងងមិនព្រមយល់រវាងលោកសំរាំងស៊ីនិងលោកហ៊ុនសែនដែលគេនិយាយគ្នានឹងគេនិយាយលខោនទេប្រជាជនខ្មែរចិត្ត10លានអ្នកចោះឈ្មោះបោះឆ្នោតឲ្យតបានតែ2លាន5សែនអ្នកចេញមកបោះឆ្នោតឲ្យ CPP យកហើយលោកហ៊ុនសែនក៏តវ៉ាជាមួយនឹងលោកសំរងស៊ីលខោនទេវាមិនបានជាមានអ្នកខ្លះភ្លើមកឆ្លោះគ្នាណាចំណុចកណ្ដាលរបស់ខ្ញុំមកបងប្អូនខ្ញុំចង់ឲ្យបងប្អូនយល់ពីឆាកលខោនហ្នឹងបាទបងប្អូនមិនយល់ខំរៀនខំសិក្សាខំវិភាគខំតាមដានពិចារណាតែនេះបងប្អូនមិនព្រមធ្វើទេបងប្អូនខ្លះគាត់មកជេរពូលខ្ញុំណាណាបើយើងទាំងអស់គ្នានឹងយល់ពីសេណារីយ៉ូនយោបាយហ្នឹងយើងអត់ឈឺក្បាលទេសប្ដាហ៍ខ្ញុំជំរាបតាមត្រង់មិត្តភក្តិខ្ញុំនៅស្រុកខ្មែរគេអត់មានចូលណបជាជនទេប៉ុន្តែគេឆ្លាតគេព្រលឹមឡើងគេឲ្យកូនទៅរៀនព្រលឹមឡើងគេបើកតូបលក់ត្នែងគេទៅធ្វើការគេរកស៊ីគេប្រមូលលុយដាក់កប៉ៅទាំងម៉ឺនទាំងម៉ឺនរាប់ខែព្រលប់ឡើងគេបបួលកូនចៅចូលផ្ទះមិនដើរលះហេតុរហូតគេដឹងថាចរាចរមិនល្អគេអត់ដែលចាំបាច់យកខួរក្បាលគេមកគិតរឿងនយោបាយបោកប្រាស់ហ្នឹងទេពីព្រោះគេជឿខ្ញុំគេរស់នៅចាំឲ្យអានយោបាយហ្នឹងតិចទៀតទៅវាគង់តែចប់ទេរបស់កាលណាមានកើតឡើងវាតែងតែមានថ្ងៃបញ្ចប់
ពីព្រោះអ្វីពីព្រោះនៅក្នុងពិភពលោកយើងនេះនៅក្នុងលោកយើងនេះបងប្អូនវាជាកម្មនិងផលណាវាជាកម្មនិងផលកម្មនិងផលនឹងយ៉ាងម៉េចរបស់ណាក៏ដោយឲ្យតែ under the law of origination របស់អស់នឹងវាច្បាស់ជាត្រូវនៅក្រោម law of succession គេថារបស់ណាក៏ដោយឲ្យតែនៅក្នុងច្បាប់កើតរបស់នឹងវាត្រូវនៅក្នុងច្បាប់វិនិច្ឆ័យទៅវិញខ្ញុំចង់ឲ្យឧទាហរណ៍ថាបើយើងធ្វើកៅអីមួយហើយយើងដាក់កៅអីហ្នឹងនៅក្នុងបន្ទប់ហើយយើងជូតវាស្អាតយើងបិទបន្ទប់ហ្នឹងហើយយើងអត់ប្រើកៅអីហ្នឹងក៏ដោយដល់ឆ្នាំដល់ខែកៅអីហ្នឹងវាពុកវាបាក់បើយើងធ្វើកៅអីដែកក៏វានៅតែខូចពីព្រោះអីពីព្រោះវត្ថុទាំងអស់ហ្នឹងវាក្រោមច្បាប់ធម្មជាតិមួយគេហៅថាច្បាប់កើតហើយច្បាប់វិនិច្ឆ័យទៅវិញគ្មានអ្វីឋិតថេរទេអញ្ចឹងហើយបានជាការផ្លាស់ប្ដូរទាំងឡាយណាគេត្រូវតស៊ូបើយើងមិនតស៊ូទេក៏វាគង់តែចប់លោកហ៊ុនសែនគាត់មិនមែនរស់នៅរហូតអស់មួយជីវិតទេយើងមើលតែប្រទេសកូរ៉េខាងជើងដឹងហើយ3ចំនួនកាន់កាប់ស្រុកកូរ៉េតាំងពីគឹមអ៊ីលសុងមកដល់គឹមស្អីគឹមអីគឹមស្អីដែរផ្លេចឈ្មោះថាអានោះរហូតដល់កូនវាចៅគឹមអ៊ីលសុងគឹមចុងអ៊ុននេះ3ចំនួនយើងឃើញកូរ៉េនៅតែអញ្ចឹងដោយសារអីដោយសារប្រជាជននៅក្នុងប្រទេសកូរ៉េហ្នឹងគាត់ជាប់ផងនៅក្នុងហ្នឹងហើយគាត់បន្តរស់នៅក្នុងការដែលគេ brain wash តែទោះបីយ៉ាងណាក៏ដោយក៏សង្គមកូរ៉េខាងជើងហ្នឹងត្រូវតែកែប្រែបានគឹមចុងអ៊ុនហ្នឹងមកចរចាបាទគឹមចុងអ៊ិលបានគឹមចុងអ៊ុនហ្នឹងមកចរចាជាមួយនឹងកូរ៉េខាងត្បូងហើយចរចាជាមួយនឹងលោកដូណាល់ត្រាំអញ្ចឹងស្អីក៏ដោយនៅកម្ពុជាលោកហ៊ុនសែនក៏គាត់គង់តែមានថ្ងៃមរណភាពនិយាយចំលោកហ៊ុនសែនក៏ត្រូវតែងាប់ខ្ញុំក៏ត្រូវតែងាប់បងប្អូនទាំងអស់គ្នាក៏ត្រូវតែងាប់កើតមកវាតែងតែមានងាប់មកវិញឲ្យតែមានកើតវាមានងាប់មកវិញអញ្ចឹងអ្វីដែលយើងចង់ធ្វើនៅក្នុងឆាកជីវិតរបស់យើងយើងសម្រេចចិត្តធ្វើទៅតែបើយើងមិនសម្រេចចិត្តធ្វើទេយើងក៏រស់នៅតាមនឹងទៅខ្ញុំនិយាយសារថ្មីបើសួរប្រជាជនថាចូលចិត្តរបបហ៊ុនសែននេះប្រជាជនថាអត់ចូលចិត្តទេណាណាប្រជាជនថាអត់ចូលចិត្តទេប៉ុន្តែដល់ពេលសួរប្រជាជនថាចង់ដូរយ៉ាចង់ធ្វើយ៉ាងម៉េចគេថាចង់ដូរចង់ដូរយ៉ាងម៉េចថាបោះឆ្នោតតែបោះឆ្នោតទៅវាដូរអត់រួចតែធ្វើម៉េចនៅស្ងៀមបើនៅស្ងៀមគឺទទួលយកការរស់នៅក្រោមរបបហ៊ុនសែនខ្ញុំចេញសក់នេះចង់បខំយ៉ាងម៉េចក៏ទៅមិនរួចដែរខ្ញុំទៅបខំយ៉ាងម៉េចក៏ទៅមិនរួចដែរព្រោះប្រជាជនលោកអត់ចង់ដាប់បានទេដោយពោលសោមអញ្ចឹងនិយាយអុចអាលខ្ញុំយ៉ាងម៉េចក៏ទៅអត់រួចដែរ I have my life which I fought for and you don't want to have your life which you fight for. Cambodian people don't want to have the life that they want to fight for. It's not a problem. It is fate. វាអត់មានបញ្ហាអីទេប៉ុន្តែយើងត្រូវតែទទួលផលនឹងហើយបងប្អូនអញ្ចឹងនយោបាយនឹងគឺអញ្ចឹងចំណែកណាណាណូប៉ុលប៉ុលសោមខ្ញុំមិនថាខ្លួនឯងនិយាយថា bad ទេប៉ុន្តែខ្លួនឯងថា love if you love do you have solution or you just love to go to toilet យល់ទេអានឹងមួយណាណា it hurts me it won't hurts me it is the true វាជាការពិតខ្លួនឯងកំសាកខ្លួនឯងអត់ចង់កសាង life នឹងបើខ្មួយឯងនៅក្រៅសពខ្មួយឯងធ្វើដូចខ្ញុំក៏ខ្ញុំមិនថាប៉ិនបើខ្មួយឯងមានយោបល់ហួសពីហ្នឹងក៏ចប់
តែបើក្មួយឯងចង់ទៅបង្ខំប្រជាជនខ្មែរឲ្យលោកទៅធ្វើអីទៀតលោកមិនធ្វើទេពីព្រោះអញ្ចេះកុម្មុយនីសគេបង្កើតសង្គមខ្មែរពីឆ្នាំ75ហ្នឹងគេកាប់សម្លាប់ណាណាគេកាប់សម្លាប់ប្រជាជនរហូតដល់បាក់ស្បាតប្រជាជនខ្មែរសពថ្ងៃគាត់សុំតែមករស់ទេហើយតាំងពី93មកគណៈបកប្រឆាំងជាពិសេសដឹកនាំដោយសំរាំងស៊ីនាំគេទៅងាប់ច្រើនដងហើយហើយគេក៏ជក់ជ្រិញដឹងថាសំរាំងស៊ីនេះវាប្រកាសតែរត់ទេចំណាយដែលងាប់គឺប្រជាជនចំណាយដែលជាប់គុកគឺប្រជាជនចំណាយដែលបែកភ្នែកគឺប្រជាជនអញ្ចឹងប្រជាជនឃើញកញ្ញៅសំរាំងស៊ីហ្នឹងច្បាស់ល្មមហើយ25ឆ្នាំសពថ្ងៃហ្នឹងនៅក្នុងប្រព័ន្ធ Facebook អីអ្នកដែលមកជេរខ្ញុំអីហ្នឹងសិតតែពួករស់នៅក្រៅស្រុកទេណាដូចជាប្រហែលថ្ងៃនេះនាង Sophie Anderson នៅអាឡឺម៉ង់ជេរខ្ញុំខ្លាំងណាស់តែវានឹងបើកដរយួនតាំងពីក្មេងមកបានចេញមកក្រៅមកនៅអាឡម៉ង់ដល់វាបើកដរយួនហើយវាមកនៅអាឡម៉ង់ហ្នឹងវាធ្វើជាគាំទ្រសំរាំងស៊ីអីចឹងប៉ុន្តែវាអត់មានទៅធ្វើអីទេវាស៊ីលុយអាឡម៉ង់តាកូនវានឹងវាគ្មានសមត្ថភាពចិញ្ចឹមត្រឹមត្រូវផងរត់ឲ្យទេវាអត់ទាំងមានការងារធ្វើជាប់លាប់ផងណាអញ្ចឹងវាអាចជេរខ្ញុំបានតាមចិត្តណាខ្ញុំមកអូវស៊ីមិនមែនទៅបៀមក្តោយួនឲ្យមកទេពលសោម You conclude it wrongly I fought for the liberation I was wounded and I was transferred here I consider that I shed my blood for the nation Did you do that or you just generalize without knowingអូខេអញ្ចឹងដូចនាងហ្វីអែនដឺសនាងសូហ្វីអែនដឺសអញ្ចឹងវាជេរហ៊ុនសែនបានប៉ុន្តែវាពីដើមវាបើកដោហ៊ុនសែនទេវារស់ដោយសារយួនទេវាចាញ់មករៀនអីក្រៅហ្នឹងវាបាននៅស្រុកឆ្នាំ91វាគេបែកជញ្ជាំងបៀកឡាំងទៅក៏វាបាននៅទៅវាធ្វើជាវាស្នេហាជាតិអញ្ចឹងអញ្ចឹងវាចង់ជេរខ្ញុំយ៉ាងម៉េចក៏បានដែរទី1ខ្ញុំដឹងថាវាឆ្កួតទី2ខ្ញុំដឹងថាវាសុំតែជួយខ្លួនឯងមិនរួចផងទី3ខ្ញុំដឹង background វាច្បាស់អញ្ចឹងវាធ្វើម៉េចក៏ខ្ញុំមិនទៅខ្វល់ដែរអានាងកាច់ឡាងវាធ្វើការងារជាមួយប្តីវាសុំប្រាក់ពីការអីចឹងទៅវាអត់ដែលទៅច្បាំងជាមួយហ៊ុនសែនទេដូច្នេះវាចង់ជេរហ៊ុនសែនហុយដីវានៅក្រៅស្រុកតែវាអត់អាចឈ្នះហ៊ុនសែនបានទេនាងសំអាតឈុនវាជេរតោះជ្រុះគ្រាប់ព្រីងវា3 4 5សាក៏វាអត់ធ្វើអីហ៊ុនសែនបានព្រោះវាទៅលេងស្រុកខ្មែរវាទៅស៊ីចុកនៅស្រុកខ្មែររបស់អស់ហ្នឹងហ៊ុនសែនវាគ្រប់ត្រួតអញ្ចឹងដល់វាងាប់ទៅវិញមីអាតនឹងវាងាប់ទៅវិញហើយវាកើតមកជាមួយតាវាដែលបាញ់អាប៉ោងនឹង2 3ដងក៏វាអត់ឈ្នះហ៊ុនសែនដែរបាត់តន់ទេអញ្ចឹងខ្ញុំអត់សូវប្រកាន់ទេខ្ញុំនិយាយក៏និយាយទៅពីពោះខ្ញុំដឹងពួកណាណាខ្ញុំដឹងពួកនឹងថាពួកនឹងអត់អាចធ្វើអីហ៊ុនសែនបានទេរួមទាំងលោកសំរាំងស៊ីផងណាអត់ធ្វើអីហ៊ុនសែនបានទេពីព្រោះ chicken ខ្ញុំនិយាយត្រង់ណាបងប្អូនកុំប្រកាន់ខ្ញុំ because they are a cheap dirt chicken ពីព្រោះពួកនឹងមហាកំសាចំណែកខ្ញុំឯនេះវិញខ្ញុំអត់និយាយថាខ្ញុំប្រឆាំងហ៊ុនសែនទេខ្ញុំទៀនទាការផ្លាស់ប្ដូរនយោបាយខ្ញុំទៀនទាឲ្យហ៊ុនសែនគាត់កែនយោបាយអញ្ចឹងខ្ញុំមិនមែនចង់ផ្លាស់ហ៊ុនសែនទេអូខេមិនបានខ្ញុំអត់ចង់ផ្លាស់ហ៊ុនសែនណា
ពីព្រោះប្រជាជនខ្មែរគាត់អត់ហ៊ានផ្លាស់ហ៊ុនសែនផ្ទះហ្នឹងខ្ញុំឃើញពុកហើយប៉ុន្តែខ្ញុំអត់មានឃើញអ្នកនៅក្នុងផ្ទះហ្នឹងចង់ផ្លាស់តសឬផ្លាស់តបូលទេខ្ញុំក៏និយាយថាបើមិនចង់ផ្លាស់ទេយើងជួសជុលបន្តិចបន្តួចនៅមួយនេះទៅធ្វើម៉េចបើយើងមិនចង់ផ្លាស់ឥឡូវអស់លោកកូនក្មួយជួយប្រាប់ខ្ញុំមើលបើប្រជាជនរាប់លានអ្នកគាត់មិនចង់ផ្លាស់បដូរគាត់និយាយតែមាត់ឲ្យខ្ញុំធ្វើម៉េចណាឲ្យខ្ញុំទៅធ្វើម៉េចឲ្យខ្ញុំទៅច្បាច់កបងប្អូនយើងទៅផ្លាស់បដូរឯងបើមេដឹកនាំតែជើងល្អហ្នឹងគ្រាន់តែស្រែកលោលោទៅពីក្រៅទៅអត់ទៅធ្វើផងណាណាអូសំអាតជនគេប្លុកខ្ញុំម៉េចតាខ្ញុំអត់ដែលបានទៅជេរពូលគេនៅនោះទេណាវាទេដែលកើតទុកមិនសពចិត្តណាវាជាបពួកឆ្កែកាចបពួកនារីឈានមុខបពួកក្រុមជ្រុះក្របព្រីងណាដូចនាងសូហ្វីអែនដឺសុននេះនាងនឹងជេរខ្ញុំ100ជាតិហើយកើតជាសត្វឆ្កែមកព្រុសជេរខ្ញុំទៀតហើយកើតទៅជាសត្វនរកណាមួយមកព្រុសជេរខ្ញុំទៀតក៏ខ្ញុំមិនជឿក្បាលពីព្រោះខ្ញុំដឹងច្បាស់ថាសូហ្វីអែនដឺសុនជាកូនក្មេងជំនាន់ក្រោយចេញពីរបបហេងចម្រិនមកវាបៀមក្តរយួនបានចេញមកក្រៅដូច្នេះវាមិនអាចសុនដារាដូចគ្នាសត្វតពួកអាបៀមក្តរយួនពីមុនមកដូច្នេះហើយវាគ្មានតម្លៃអីដែលយើងជឿថាវាស្នេហាជាតិទេពលសោម it is their business it is true but if they come to curse at me I have to talk and also it is my businessTo be critical of Sam Rangsi because he is a politician. បើ Sam Rangsi នឹងលក់ក្រែមកៃខ្ញុំមិនទៅប៉ះពាល់ទេ. Sam Rangsi វាអត់បខំអ្នកណាឲ្យតាមវាទេការពិតពលសោមតែវាតាំងខ្លួនវាជា public figure. Are you silly? ពលសោម. Are you silly enough not to understand this?ក្មួយឯងល្ងងដល់ថ្នាក់អត់ស្គាល់ពាក្យថាជនសាធារណៈសំរៀងស៊ីវាតាំងខ្លួនវាជាអ្នកនយោបាយអញ្ចឹងយើងវាអត់បានមកច្បាច់កកយើងឲ្យតាមវាទេប៉ុន្តែកាលណាវាคล้ายទៅជាអ្នកនយោបាយវាទៅជាជនដែលមានអធិបុលហើយអធិបុលរបស់វាប៉ះពាល់នឹងផលប្រយោជន៍ប្រជាជននិងប្រទេសជាតិបានជាចេនសុកនឹងនិយាយចេនសុកនិយាយពីព្រោះសំរៀងស៊ីវាធ្វើនយោបាយបើសំរៀងស៊ីវាលក់ការ៉េមខ្ញុំមិនថាទេខ្ញុំមិនប៉ះពាល់ទេឬក៏សំរៀងស៊ីនឹងវាលក់នំបញ្ចុកក៏ខ្ញុំមិនប៉ះពាល់តែវាធ្វើនយោបាយហើយ25ឆ្នាំនឹងវាប៉ះពាល់ដល់សាធារណៈណាណា You can't tell me Paul Song you don't have any impactor any authority to dictate what I am going to say because I'm not saying anything to you as an individual I am saying to a public figure យល់នៅក្មួយណាបើសំរៀងស៊ីនឹងវាលក់នំបញ្ចុកខ្ញុំមិនប៉ះពាល់ទេតែសំរៀងស៊ីវាធ្វើអ្នកនយោបាយមកខ្ញុំនិយាយមិនបានហ៊ុនសែនក៏អញ្ចឹងបើហ៊ុនសែននឹងវាដេកលក់នំគ្រក់ខ្ញុំមិនធ្វើខ្ញុំមិនខ្វល់ទេហ៊ុនសែនធ្វើមិនទៅទៅណាខ្ញុំមានដែលទៅនិយាយដើមនាងសំអាតឈុនឬក៏សូហ្វីអែនដឺសុនឬកិច្ចឡាងឯណាខ្ញុំមានតែប៉ះពាល់អីវាដូចនាងសូហ្វីអែនដឺសុនអញ្ចឹងរឿងរបស់វាខ្ញុំមានតែខ្វល់អីវាតើមកខ្វល់រឿងខ្ញុំពីព្រោះវាចង់លិតក្តាត់សំរាំងស៊ីបានវាមកចេះតែមករោរឿងខ្ញុំហើយណាមួយទៅអង្គជាតិវានឹងវាបើកដរយួនពីដើមមក
ដល់ពេលវាបើកដោយួនពីដើមមកដល់ពេលវាមកស្រុកក្រៅវាអត់កែប្រែខួរក្បាលវាវាគិតថារបស់វាស្រឡាញ់គឺវាមកជេរយើងបានជាវាមកជេរខ្ញុំចំណែកខ្ញុំអត់ចេះជេរវាទេវាចង់បើកដោយួនក៏ដោយវាចង់បើកដោម៉ៅក៏ដោយវាចង់បើកដោសំរាំងស៊ីក៏ដោយខ្ញុំអត់មានត្រូវការខឹងសម្បាវាទេខ្ញុំនិយាយតែសំរាំងស៊ីខ្ញុំនិយាយតែសំរាំងស៊ីពីព្រោះសំរាំងស៊ីគាត់ជាអ្នកនយោបាយណាខ្ញុំអត់ដែលទៅប៉ះពាល់វាទេវាទេមកជេរខ្ញុំមកអញ្ចឹងវាអត់មានបញ្ហាអីជាមួយខ្ញុំទេមានកាច់ឡាងក៏ដោយវាចង់ដេកជាមួយប្តីវាទាំងថ្ងៃក៏ខ្ញុំអត់ឈឺក្បាលពីព្រោះជារឿងឯកជនរបស់វាវាតើកើតទុកមិនសុខចិត្តមកជើងអល់ខ្ញុំពូឯងតាក់ប៉ះសង្គ្រោះជាតិខ្ញុំជេរជេរតកំភ្លៀងសាកមើលមើលមកនៅមុខខ្ញុំមើលមកមិនកំភ្លៀងបាច់ផ្ដែកលើថ្ងៃហ្នឹងនៅមុខ Washington នៅមុខសេតវិមានហ្នឹងកុំតាជាទីតាំងដែលគេមកទាំងហែទេមកឯកជនត្រូវក៏ភ្លៀងឥឡូវឬក៏ប្រាប់ភ្លៀងចាញ់ឲ្យផុតមីចង្រៃបើមិនចឹងអន្ធៈនឹងឯងកពប់នោមកុំមកកិច្ចឡាងអីចង់កិច្ចលាក៏ដោយចង់បកាច់អីក៏ដោយកុំ insulting me ព្រោះអញអត់មានប៉ះនឹងឯងទេអញ្ចឹងឲ្យយល់ណាខ្ញុំមិនដែលប៉ះពាល់ឯកជនទេមីជ្រុះក្របព្រីងសម្អាតជននេះខ្ញុំមិនដែលស្គាល់វាទេចង់វាមានប្តីលេងអប៉ោងក៏ដោយចង់វាជាពាក់លុយគេក៏ដោយចង់វាជាពាក់លុយនៅក្នុងហាងចាប់ហួយឬក៏វាជាប់បំណុលអត់មានរឿងទេខ្ញុំអត់និយាយប៉ះពាល់វាទេវាតើដែល claim ថាខ្ញុំចេះខ្ញុំចោះហ្នឹងហ៎ដូច្នេះកុំអខ្ញុំមិនដែលប៉ះពាល់ឯកជនទេខ្ញុំនិយាយចឹងណាសំរៀងស៊ីឈប់ធ្វើនយោបាយខ្ញុំឈប់និយាយហើយហ៊ុនសែនឈប់ធ្វើនយោបាយខ្ញុំឈប់និយាយហើយខ្ញុំនិយាយណាខ្ញុំនិយាយតែរឿងអ្នកនយោបាយតាយល់ទេបងប្អូនខុសគ្នាណាខុសគ្នាហើយដូចពាក្យមួយខ្ញុំថាមី Sophie Anderson នឹងវាបៀមក្តោយួនមានន័យថាម៉េចវាធំនៅក្នុងសង្គមយួនកាន់កាប់វាហ៊ាននៅក្នុងសង្គមយួនកាន់កាប់វាចាញ់មកក្រៅវាទទួលផលប្រយោជន៍នៅក្នុងរបបយួនហើយវាមករករឿងខ្ញុំមកជេរពោលខ្ញុំវាគិតថាវាមានតម្លៃជាងខ្ញុំបើវាបើក្តោយួនតាំងពីតូចមកឲ្យខ្ញុំឲ្យតម្លៃវាម៉េចអោអាសនតារាក៏អញ្ចឹងដែរអាសនតារាវាបើកដោយួនតាំងពីតូចរហូតដល់ធំឥឡូវវាកំពុងតែរកការជ្រកកោននៅក្រៅប្រទេសវាមានស្រឡាញ់សេរីភាពអីវាបើវាស្រឡាញ់សេរីភាពនោះវាបើកដោយួនតលតាឆ្លក់រហូតដល់ចុងក្រោយបំផុតវាយកឱកាសដើម្បីចាញ់មករកប្រយោជន៍វាខ្ញុំមិនឈឺក្បាលទេប៉ុន្តែវាគ្មានសិទ្ធប៉ះខ្ញុំប៉ះខ្ញុំខ្ញុំប៉ះវាវិញយល់ទេនឹងឲ្យយល់អញ្ចឹងសម័យក្រោយណាក្មួយក្មួយជំនាន់ក្រោយมันប៉ះពាល់ខ្ញុំខ្ញុំអត់ប៉ះពាល់ក្មួយឯងប៉ុន្តែកុំមកឯងអីគ្រាន់បើជាងចេមសុបអីចេមសុបអត់បានទេដូចជារឿង7មករាអញ្ចឹងអាណាកាត់ចាប់ទុក7មករាថ្ងៃរស់រៀនមានជីវិតឡើងវិញចេមសុបអត់ទេវើយប្រាប់ឲ្យហើយថារៀងរាល់7មករាចេមសុបអត់មានជាពាក់អា7មករានឹងទេនិយាយប៉ុណ្ណឹងហើយនៅអត់យល់ទៀតនៅថាឯងនឹងសេប៉េប៉េទៀតមុខអាហ៊ុនសែនហ្នឹងឯងមុខអាសេប៉េប៉េហ្នឹងឲ្យខ្ញុំខ្ញុំអត់ជាពាក់វាទេព្រោះខ្ញុំអត់មានជាពាក់គុណពួកវាតោះសោះគ្រាន់តែខ្ញុំមិនមែននៅក្នុងនយោបាយខ្ញុំនិយាយតែរឿងនយោបាយ7មករាណាឲ្យតែ7មករាខ្ញុំអូមែនកាចទេប៊ុនថេងខ្ញុំគ្មានកាចទេខ្ញុំនិយាយឲ្យស្ដាប់ពីពួកអស់ហ្នឹងវាចេះថាខ្ញុំនៅតែកាន់ជើងហ៊ុនសែនខ្ញុំកាន់ជើងអីហ៊ុនសែនហ៊ុនសែនធ្វើនយោបាយខុសខ្ញុំនិយាយតា
ណាប៉ុន្តែដល់ពេលខ្ញុំនិយាយណាណាពេលខ្ញុំនិយាយអំពីសំរៀងស៊ីមានពួកអាស្វាមកចេញមកទាំងថ្ងៃដាក់ខ្ញុំណាខ្ញុំនិយាយឲ្យបាទណាមចូលចិត្តហ៊ុនសែនហើយទៅវាយហ៊ុនសែនទៅបើអាណាមីណាវាមិនចូលចិត្តហ៊ុនសែនទៅវាយហ៊ុនសែនទៅវិញហើយបើពួកឯងទៅវាយហ៊ុនសែនណាអញឈរពេងអានឹងចាំជេរអញបើឯងទៅវាយហ៊ុនសែនណាអញពេងអានឹងចាំឯងថាអញខុសតែអញចង់ឲ្យពួកអាឯងមីឯងនេះទៅវាយហ៊ុនសែនតែពួកអាឯងមីឯងនេះបើអាប្រុសទៅស៊ីនំគមចំណែកមីស្រីវិញទៅបង្ហាញរៀងនៅស្រុកខ្មែរទៅស៊ីតាអាចហ៊ុនសែនទេបើឯងប្រកែទៅទៅអញបើសិនណាជាចេមសុកទៅឈោះខាត់អានឹងជាចេមសុកចុះចេមសុកទទួលតែអាអាចមីអាចអស់នេះអត់ដែលទៅទេហើយកុំបបួលឲ្យខ្មែរក្នុងស្រុកច្បាំងជាមួយហ៊ុនសែន No I am being funny If you don't like it go to fight ហ៊ុនសែនIf you cannot fight Hun Sen don't blame me ក្មួយសម្លាញ់ហ៎អានេះអញ្ចឹងខ្ញុំនិយាយឲ្យច្បាស់ថ្ងៃនេះអ្នកណាមិនចូលចិត្តហ៊ុនសែនអានឹងខ្ញុំអត់ដែលទៅឧទាហរណ៍ថាឥឡូវអស់លោកជេរហ៊ុនសែនខ្ញុំមិនដែលទៅជេរអស់លោកទេណាខ្ញុំមិនដែលជេរអស់លោកទេខ្ញុំនិយាយតវ៉ាទៅរឿងនយោបាយណាណាខ្ញុំនិយាយតវ៉ាទៅរឿងនយោបាយខ្ញុំអត់ដែលប៉ះពាល់អស់លោកទេបើអស់លោកទៅវាយហ៊ុនសែនហើយខ្ញុំឈរពេងអាហ្នឹងបាទខ្ញុំខុសណាយល់ទេអាហ្នឹងឲ្យដឹងឥឡូវបងប្អូននៅក្នុង talk show ខ្ញុំហ្នឹងណាបងប្អូនណាដែលកើតទុកមិនសុខចិត្តជាមួយហ៊ុនសែនទៅវាយហ៊ុនសែនទៅពីព្រោះទី1បោះឆ្នោតមិនឈ្នះហ៊ុនសែនទេហ៊ុនសែនគាត់អត់ឲ្យឈ្នះទេទៅវាយហ៊ុនសែនទៅហើយបើទៅវាយហ៊ុនសែនហើយចេមសុកការពារហ៊ុនសែនអាហ្នឹងបានហ៊ុនសែនអាហ្នឹងបានចេមសុកខុសចេមសុកមិនដឹងដឹងអីផងណានិយាយចុះនិយាយឡើងតាដែរខ្ញុំចង់ផ្លាស់ដូរអាហ៊ុនសែនផ្លាស់ដូរដោយការបោះឆ្នោតប្រាប់អីប្រាប់ទៀតថាគេមិនឲ្យឈ្នះហើយនៅភ្លើទៀតខ្ញុំសុខចិត្តដេកទៀតដេកទៀតទៅឈ្នះហ៊ុនសែនអានឹងមិនដឹងទៅម៉េចទេបើឲ្យប្រាប់ហើយប្រាប់ថាបើបោះឆ្នោតមិនឈ្នះហើយដេកទៀតគាត់តែមិនឈ្នះទៀតគ្នាគាត់ទៅប្រាប់ទៅវិញទៅខឹងឯងគ្នាចេញសុខគាត់ទៅប្រាប់តាណាដោយមីសូហ្វីអែនដឺសុនវាលំមោះអីវាបើនាងឯងមិនទាំងហ៊ានទៅចិត្តហ៊ុនសែនផងណានាងសម្អាតជននេះអញ្ចឹងវាលំមោះអីនាងឯងបើនាងឯងមិនហ៊ានទៅផងណាដនតារាអត់ទេហោតែខ្ញុំនឹងជាយួនណាយួននឹងខុសដែរមើលដនតារាឯប្រាប់ខ្ញុំបើខ្ញុំជាយួនយួននឹងខុសដែរយួនមកនៅស្រុកខ្មែរតាំងពីសម័យក្រោយអង្គរមកវាមានយួនគេល្អគេគោរពច្បាប់ខ្មែរចូលជាតិខ្មែរកាន់ពុទ្ធសាសនាបើដនតារាឯងងឹតមុខប៉ុណ្ណឹងមិនក៏មិនទៅបកើតប្រតិបត្តិការចាប់យួនត្រឡប់ចោលអស់នៅកម្ពុជាទៅប៉ុន្តែដនតារាឯងនេះណាដនតារាឯងនេះណាខ្ញុំប្រាប់ណាប្អូនឬក្មួយខ្ញុំប្រើពាក្យអសុរោះណាសំទោសណាអាអាចឯងនេះឈាមថោកណាស់តាំងពីយួននៅតិចរហូតដល់យួននៅច្រើនអាឈាមថោកឯងនេះមិនដែលហ៊ានទៅចិត្តយួនទេអាថោកអាថោកឯងនេះមានតែជួយយួនចោតខ្មែរថាយួនអាកាពូចថោក
ដូច្នេះអាឈាមថោកតាំងពីឈ្មោះឯងនេះឈ្មោះដនតារានេះឲ្យដឹងទៅអានឹងពូប្រាប់ណាអាក្មួយសម្លាញ់កពូចហែងថោកណាស់តាំងពីយួននៅតិចហែងទុកឲ្យយួននៅច្រើនឥឡូវនេះហែងកំពុងជួយយួនដើរចោតចេញសក់ថាជាយួនទៀតពូចអាឈាមថោកដល់ឈ្មោះហែងកើតជាតិណាណាហែងកុំឈាមថោកអញ្ចឹងក្មួយលៀងឈាមថោកឯងចេញទៅឃើញទេអានេះពូឆ្លើយឲ្យហែងបើពូជាយួនណាក៏ពូស្រឡាញ់ជាតិជាងហែងដែរប៉ុន្តែអាឈាមថោកឯងនេះតាំងពីយួននៅតិចឯងឲ្យយួនខុសច្បាប់នៅឡើងសន្ធឹកបន្ទាប់មកទៀតអាឈាមថោកឯងនេះដើរចោតខ្មែរថាយួនដើម្បីឲ្យយួនវាកើនឡើងពេញស្រុកទេអាឈាមថោកឯងនេះថោកណាស់កើត500ជាតិជាតិណាណាកុំឲ្យកើតជាខ្មែរអាថោកនេះយល់នៅក្មួយអានឹងបើសិនជាពូនឹងខូចពូនិយាយអញ្ចឹងណាយល់នៅដនតារាណាម៉ោង2អាឈាមថោកឯងនឹងហើយបានយួនវានៅពេញស្រុកអូហើយម៉ោង2អាឈាមថោកឯងដើរចោតខ្មែរនឹងហើយបានយួនវាចេះច្រើនឡើងច្រើនឡើងខ្មែរងាប់អស់សម័យពលពតណាឲ្យតែដៃសអន្តិចវាចោតយកទៅសឡាប់ចោលឥឡូវនឹងនៅសល់កម្ពុជាថោកដោយអាដនតារានឹងតទៅទៀតហើយហើយថ្ងៃណាបានភ្ញាក់ឬមួយក៏ហែងនឹងជាយួនប្រកបអញមិនដឹងទេវើយប៉ណ្ណកុំមកចោតអញថាអញយួនអញមិនទៅចេះយួនផងអញចង់រៀនយួនទៅងាប់ណាសនឆៃវាថាពូយួនពូទទួលមិនខឹងទេប៉ុន្តែខ្ញុំចង់និយាយថាពួកអាឈាមថោកអស់នេះដើរចោតគេចោតឯងថាជាយួនជាអីចឹងដើម្បីបំផ្លាញខ្មែរតលតអស់មើលឯងបកកែមិនក៏មិនទៅវាយយួនទៅអាភ្លើមិនក៏ឯងមិនទៅវាយយួនទៅអាភ្លើអញវាយយួនរហូតដល់របួសអាឈាមថោកឯងអត់មានវាយយួនសោះចោតតែខ្មែរថាយួនយល់ទេអីក៏ថោកមែនហែងពូចអង្គអីក៏ពូចអាចអានឹងចឹងនឹងខ្ញុំបញ្យល់ឲ្យយល់គាត់តែគេនិយាយអីបន្តិចទួយសិតតែគេនឹងយួនណាណាយួនពេញចុកខ្មែរបងប្អូនយួនពេញចុកខ្មែរឥឡូវបងប្អូនមិនដឹងទេយួនវាពេញចុកខ្មែរហើយយួនពេញចុកខ្មែរនឹងយួនវាដើរមកទៅទេហើយខ្ញុំសួរដូចឆោតយួនពេញចុកខ្មែរនឹងយួនវាដើរមកខ្លួនឯងហ៎ហ៎យួនដែលវាមកនៅស្រុកខ្មែរនឹងយួនវាមកខ្លួនឯងហ៎វាមិនមែនមកខ្លួនឯងទេបងប្អូនកូនក្មួយយួនវាមកស្រុកខ្មែរហ្នឹងពីព្រោះអាប៉ុលតតសម្លាប់ខ្មែរតលតែខ្សោយអាបកកុម្មុយនីសកម្ពុជាប៉ុលតតវាសម្លាប់ខ្មែរតលតែខ្សោយហើយយួនក៏វាយវាទៅចូលមកដល់ពេលវាចូលមកជនជាតិយួនណាវាមកនៅស្រុកខ្មែរតេហ៎វាអត់ទេជនជាតិយួនហ្នឹងអង្គការវៀតណាមណាអង្គការវៀតណាមប្រាប់ហេងចម្រិនហ៊ុនសែនជាសឹមហ្នឹងធ្វើកិច្ចព្រមព្រៀងទទួលយកពួកអាយួនមីយួនអស់ហ្នឹងមកនៅស្រុកខ្មែរខ្ញុំមានទាំងសារាចរទៀតចំណែកអាឈាមថោកដែលដើរចោតខ្មែរនេះអត់មានសារាចរអត់មានសិក្សាអីទេពួកអាឈាមថោកដូច្នេះហើយពួកអាឈាមថោកឯងបើប្រកែទៅវាយយួនទៅប៉ុន្តែអញដឹងពួកឯងនេះវាយបានតែប្រឡោះផ្លូវយួនទេពួកអាឈាមថោកឯងនេះពួកអាឈាមថោកឯងនេះស្អប់យួនណាស់ប៉ុន្តែពីទស្សវត្សឆ្នាំ90ពីដើម90រហូតដល់ឆ្នាំ2000ជាងអាណាក៏ទៅវាយប្រឡោះផ្លូវយួននៅស្វាយប៉ាក់ដែរសំផឹងខ្មែរវាអត់យល់ទេវាយល់ស្រីយួនទោះបីគូតក្រិនក៏ដោយ
ក៏ស្រីយួនវាសជាងវាវាយប្រឡោះផ្លូវយួនរហូតហើយវាអួតថាវាស្អប់យួនណាស់កុំកុហកខ្ញុំខ្ញុំជាសមាជិកមួយក្នុងអ្នកធាត់ឯកសារអំពីការជួញដូរផ្លូវភេទនៅស្រុកខ្មែរបនស្រីយួននៅស្រុកខ្មែរវាអត់ដាច់ទេវាអលុំទៅស្រុកវាវិញហើយបើគ្មានកដពួកអាឈាមថោកឯងនឹងទៅធ្វើកូវកូតវាអញ្ចឹងពួកអាឈាមថោកឯងនេះគួរណាស់សុំទោសបព្វបរោះខ្មែរថាឯងនេះឈាមថោកណាស់ឯងយកពងកដោឯងទៅរុកប្រឡោះផ្លូវយួនហើយឯងថាឯងស្អប់យួនណាស់ទាំងចាស់ទាំងក្មេងពួកអាឈាមថោកអញអត់មានបានរុកវាមួយណាទេវើយអ្នកណាមានផោះតាអញឲ្យ10អញឲ្យ10000អញឲ្យរង្វាន់10000បើមានផោះតាជាក់លាក់ដូច្នេះយួនវាមកស្រុកខ្មែរដោយវាមកស្រុកខ្មែរបានដោយសារទី1ដំបូងបំផុតនៅក្នុងសម័យកាលទំនើបយួនបំផ្លាញខ្មែរបានដោយសារសៃអនុសៃអនុធ្វើជាប្រមុខឲ្យកងទ័ពយួនវៀតកុងវៀតណាមខាងជើងវាយកម្ពុជាឆ្នាំ70ដល់75បានវាកើតអង្គការនរោមួយឈ្មោះបកកុម្មុយនីសកម្ពុជាដឹកនាំដោយប៉ុលពតមកពីអង្គការបកកុម្មុយនីសកម្ពុជានឹងវាសម្លាប់ខ្មែរវាបង្អត់បាយខ្មែរវាធ្វើទុកបុកម្នេញខ្មែរខ្មែរធ្លាក់ខ្សោយបានយួនវាចូល78 79ដល់យួនវាចូល78 79មកពីហេងខ្ញុំរិនហ៊ុនសែនអស់នេះទទួលយួននឹងឲ្យមកណាតើទួលយួននឹងឲ្យមកនៅស្រុកខ្មែរបានជាជនជាតិយួនស៊ីវិលនឹងមកនៅស្រុកខ្មែរចាប់ពី82មកមកច្រើនមែនតើដល់ពេល1992 93សៃអនុរានរិទ្ធអីអស់នេះត្រូវគ្នាជាមួយហ៊ុនសែនបន្តទទួលស្គាល់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងអស់បានជាយួនវាចូលមកពី93មកដល់សប្តាហ៍ថ្ងៃណាណាពលសាមចង់ខ្លួនឯងថាដូចណាក៏បានដែរប៉ុន្តែការពិតគឺអត់ដូចទេអូខេ you can say that I'm ដូចអ៊ីតាលីយកទៅក្បាលអីបើនិយាយដូចអ៊ីតាលីណាការចោតប្រកាន់របស់ខ្លួនឯងអាចចោតប្រកាន់បានទាំងអស់ប៉ុន្តែការពិតនៅតែការពិតក្មួយណាអញ្ចឹងដល់ពេលយួនចូលមកដល់សប្តាហ៍ថ្ងៃនេះមានចាំទេបងប្អូនក្រោយការបោះឆ្នោតឆ្នាំ2013ឬក៏នៅក្នុងរវាងឃោសនាបោះឆ្នោត2013សំរងស៊ីបានផ្សាយថាគាត់ចង់ឲ្យយួននៅស្រុកខ្មែរនឹងមានភាពស្របច្បាប់Some Rang Si declare that he is willing to grant the illegal Vietnamese settlers in Cambodia a legal status. Some Rang Si ban phsai tha kwat nang kit kwat chang kit ku aoy phiep srob chbab dol yuan dael ve srob chbab dael ve ma roh neu knong prateh Kampuchea na ណាឲ្យយួនដែលវាមករស់នៅក្នុងប្រទេសកម្ពុជានឹងមានភាពស្របច្បាប់មានបងប្អូនណាចាំរឿងហ្នឹងទេមានបងប្អូនណាចាំរឿងហ្នឹងទេដូច្នេះបើបងប្អូនណាចោតរបបហ៊ុនសែនថាធ្វើបានអចិន្ត្រៃយ៍សម្រាប់យួនដែលរស់នៅក្នុងប្រទេសកម្ពុជាអីប្រហែល10ឆ្នាំហ៎ខ្ញុំមិនដឹងច្បាស់ពិតទេណាបានរស់នៅហ្នឹងណាម៉េចក៏លោកអ្នកមិនព្រមជេររាំងស៊ីផងបើលោកអ្នកជេរតាហ៊ុនសែនហ្នឹងហ៊ុនសែនវាខុសតែម្នាក់ឯងហ៎រាំងស៊ីក៏ប្រងធ្វើច្បាប់ឲ្យយួននៅដែរអញ្ចឹងអស់លោកកូនក្មួយណាដែលគ្រប់គ្រងរាំងស៊ីម៉េចក៏តិចថ្លង់ម៉េចវិញម៉េចក៏ព្រមនិយាយផងខ្ញុំជេមសុក being fairខ្ញុំចេញសោកណានិយាយច្បាស់លាស់ណាយួនចូលដបងសៃនោះបន្ទាប់មកប៉ុលពតបន្ទាប់មកទៀតហេងចម្រិនហ៊ុនសែនជាសិនឥឡូវនេះ
ហ៊ុនសែនគាត់ក៏រៀបចំឲ្យយួនស្របច្បាប់ហើយចុះសំរាំងស៊ីចង់រៀបចំដែរគ្រាន់តែសំរាំងស៊ីមិនទាន់កាន់អំណាចធ្វើមិនក៏គ្មានអ្នកណាតវ៉ាមួយសំរាំងស៊ីមិនក៏សំរាំងស៊ីទៅជាវីរៈបរិសស្នេហាជាតិកើត So please be fair to remember that Sam Rangsi offer an opinion to grant illegal Vietnamese aliens in Cambodia a legal status សំចងចាំផងថាលោកសំរងស៊ីគាត់ចង់រៀបចំច្បាប់ឲ្យយួនដែលរស់នៅប្រទេសកម្ពុជាមានច្បាប់វាដូចតែគ្នាតាអឥឡូវនិយាយទៀត25ឆ្នាំហើយរាល់ពេលនិយាយអំពីកិច្ចព្រមព្រៀងខុសច្បាប់ដែលធ្វើនៅក្នុងសម័យយួនកាន់កាប់ប្រទេសកម្ពុជាសំរងស៊ីតែងបន្ទោសហ៊ុនសែនប៉ិនដល់ពេលសំរងស៊ីលោបទៅជួបយួនសំរងស៊ីលោបទៅជួបយួនណាម៉េចក៏បងប្អូនមិនសួរសំរងស៊ីផងថាម៉េចក៏មិនម៉េចក៏បងប្អូនមិនសួរសំរងស៊ីផងថាតើគាត់មានតវ៉ារឿងសន្ធិសញ្ញាខុសច្បាប់នឹងទេណាម៉េចក៏មិនសួរផងអ្នកណាក៏ដឹងដែរថារបបហ៊ុនសែនគាំពារដោយយួនហើយព្រមព្រៀងរឿងព្រំដែនជាមួយយួនអានឹងអត់មានបដិសេធទេ100លើ100ហើយចុះសំរងស៊ីទៅជួបយួនណាគាត់និយាយពីអីខ្ញុំប្រាប់ណាយួនវាមិនមែនភ្លើមកចាប់ដៃសំរងស៊ីទេអញ្ចឹងពេលហើយសំរងស៊ីមិនមែនទិញបុតប៉លហោះទៅស្រុកយួនធ្វើជាទេសចរទេសំរងស៊ីទៅស្រុកយួនទៅជួបមន្ត្រីយួនហើយបើសំរងស៊ីទៅស្រុកយួនជួបមន្ត្រីយួនណាមិនក៏អស់លោកដែលគ្រប់គ្រងសំរងស៊ីនឹងគ្មានខួរក្បាលសួរសំរងស៊ីថាទៅធ្វើអីអៃដាមអាកិច្ចព្រមព្រៀងសន្ធិសញ្ញាដែលវាមិនត្រឹមត្រូវលើពលនភាពដែនដីអៃដាមមានលើកឡើងទេស្បត់បើអ្នកគ្រប់គ្រងសំរងស៊ីគិតនិយាយអញ្ចឹងខ្ញុំសួរអ្នកគ្រប់គ្រងសំរងស៊ីវិញអស់លោកយល់ថាអស់លោកគ្រាន់បាយជាងចេមសុកហ៎អស់លោកគ្រាន់តែស្រឡាញ់សំរងស៊ីស្អប់ហ៊ុនសែនប៉ុន្តែអស់លោកគំរក់អស់លោកគំរក់គំរក់ត្រង់ថាអ្វីដែលសំរងស៊ីគួរធ្វើឬមិនគួរធ្វើអស់លោកគ្មានបញ្ញាទេអស់លោកគ្រាន់តែស្រឡាញ់បុគ្គលសំរងស៊ីប៉ុន្តែអស់លោកគំរក់ដូចអីចឹងអញ្ចឹងអស់លោកកុំថាហ៊ុនសែនវាគំរក់គំរក់ដូចតែគ្នាណាអានឹងហើយដែលខ្ញុំចង់និយាយជាសមមាត្រអានឹងហើយដែលជាចំណុចដែលខ្ញុំបាទចង់និយាយជាសមមាត្រអូខេ25ឆ្នាំហើយតាំងពីសេអនុរហូតដល់សំរងស៊ីអត់មានអ្នកណាសើរើអារឿងហ្នឹងទេសំរងស៊ីទៅដកបកគោលតម្រុយព្រំដែនបានគេជាប់គុកទេមិនមែនសំរងស៊ីជាប់គុកទេសំរងស៊ីគ្រាន់តែយកប្រជាជនខ្មែរប្រើជានុយឬក៏ជាលបោយនយោបាយប្រជាជនខ្មែររងគ្រោះសំរងស៊ីរួចខ្លួនសំទោសហ៊ុនសែនបានសក់ជាមួយគ្នាប៉ណ្ណឹងហើយមិនក៏បងប្អូនមិនព្រមយល់ណាប៉ណ្ណឹងហើយមិនក៏បងប្អូនមិនព្រមយល់ណាអានឹងចឹងហើយពលសោមបើក្មួយឯងញុះញង់អញ្ចឹងណាពលសោម if you are trying to poke me I let you go okay តាមពិតខ្ញុំចង់ឲ្យក្មួយឯងអង្គុយស្ដាប់យកហេតុផលតែដល់ក្មួយឯងញុះញង់ខ្ញុំសម្រេចថាខ្ញុំដេញក្មួយឯងចេញចោះយល់ទេក្មួយបងមិនដឹងទេ
មនុស្សទាំងអស់ដែលមក talk show ខ្ញុំមិនព្រមនិយាយហេតុផលទេញុះញង់ណាចោតប្រកាន់ហើយខ្ញុំបញ្យលបណ្ណាក៏ដោយបញ្យលថាខ្ញុំនឹងកខ្ញុំបញ្យលកទៅនិយាយរឿងខខ្ញុំបញ្យលខកខងបញ្យលអស់អត់មានបកកើតរឿងអត់បានការមកជួនកាលលើខ្ញុំដើម្បីកុំឲ្យវាទៅភ្នែកខ្ញុំខ្ញុំដេញចេញទៅខ្ញុំអត់មានចង់ដេញចេញទេណាឥឡូវដេញចេញបាត់ណាអញ្ចឹងមកជីវិតរបស់ប៉ូលសោមកើត500ជាតិវិញក៏អត់ជួបជេមសោកហើយអត់មានខាតជេមសោកទេវាខាតប៉ូលសោមមិនបានស្ដាប់នៅការពិតទេអាហ្នឹងអញ្ចឹងចឹងវិលមករឿងយើងវិញខ្ញុំចង់ឲ្យប្រជាជនខ្មែរបងប្អូនទាំងអស់រៀនធ្វើសមមាត្រផ្នែកការវិនិច្ឆ័យប្រទេសជាតិយើងក្រោមការដឹកនាំរបស់ហ៊ុនសែនអត់ល្អល្អាច 100% ទេគឺពុកអលួយជិះជាន់រំលោភអំណាចអយុត្តិធម៌ជេមសុកអត់ដែលការពារហ៊ុនសែនទេជេមសុកតវ៉ាណាបកកើត account ផ្សេងទៀតចូលបានថ្ងៃក្រោយនិយាយមកអេណយបកកើតបញ្ហាទៀតក៏ដេញចោលទៀតមកជីវិតអត់បានជួបហ៊ុនទេបើសុកចិត្តធ្វើឆ្កែធ្វើឆ្មាមកស្ដាប់នៅលឺខ្ញុំទេបងប្អូនបងប្អូននៅលឺទេមានអ្នកមក interrupt ខ្ញុំអញ្ចឹងណាលោកអ្នកណាអញ្ចឹងយើងបបួលគ្នាធ្វើសមមាត្រយើងមិនចូលចិត្តរបពាក្យយើងនឹងនិយាយខុសខ្ញុំនឹងគាត់ថាជាបច្ចការបច្ចេកបល់អញ្ចឹងប៉ុន្តែខ្ញុំប្រើចោះជា pronounce យើងបើយើងមិនចូលចិត្តហ៊ុនសែនទេយើងនិយាយអំពីចំណុចខ្វះខាតរបស់ហ៊ុនសែនអស់មកប៉ុន្តែយើងកុំខ្វាក់ភ្នែកធ្វើមិនដឹងមិនឮពីសំរាំងស៊ីយើងកុំខ្វាក់ភ្នែកធ្វើមិនដឹងមិនឮអ្នកនយោបាយដតេឲ្យតែបងប្អូនទទួលស្គាល់នៅរឿងហ្នឹងទៅវាបានសពទាំងអស់គ្នាហើយណាដូចខ្ញុំនិយាយចឹងហ៊ុនសែនជេសំរាំងសំរាំងស៊ីជេហ៊ុនសែនថាក្បត់ជាតិក្បត់អាចអីអាបើបន្តិចសំរាំងស៊ីទៅសុំទោសហ៊ុនសែនណាយើងចេះសួរក្នុងក្បាលយើងផងមិនក៏យើងនឹងខ្វាក់ខួរទៅជឿសំរាំងស៊ីទៅទេបើសំរាំងស៊ីជេហ៊ុនសែនហើយទៅសុំទោសហ៊ុនសែនអាបន្តមកទៀតយើងកុំខ្វាក់ខួរសំរាំងស៊ីបំផ្លាញបកសង្គ្រោះជាតិជាមួយហ៊ុនសែនវាមិនបានជាមិនឃើញសំរាំងស៊ីខុសអាហ្នឹងជាសមមាត្រនៃការពិចារណារបស់យើងបងប្អូនអើយើងថាហ៊ុនសែនគាត់គំពេយួនហើយចុះសំរាំងស៊ី25ឆ្នាំហើយរហូតដល់ប្រកាសថាឲ្យច្បាប់យួននេះមិនក៏វាមិនឃើញមានបញ្ហាផងណាមិនក៏មិនព្រមដឹងឮផងតែនឹងចឹងអញ្ចឹងនយោបាយខ្ញុំនិយាយចង់ឲ្យយើងមានសមមាត្រចែកលេខការយល់ដឹងរបស់យើងទូទាំងកន្លែងផងកុំផ្កាប់មុខពេកណាក្រុមស្កាយកាចក្រុមនារីឈានមុខក្រុមជ្រុះក្របព្រីងខ្ញុំអត់ដែរប៉ះពាល់ឯកជនរបស់គេទេណាមកចោតខ្ញុំសពគប់ពីព្រោះខ្ញុំតវ៉ានយោបាយជាមួយសំរាំងស៊ីជាមួយហ៊ុនសែនមកចោតខ្ញុំសពគប់តាំងពីខ្ញុំស្អីស្អីកេងហ៊ុនសែនអីអីរហូតដល់វាយប្រហារចូលដល់រឿងឯកជនខ្ញុំលួចប្រពន្ធគេអីដូចមុខមីសូហ្វីអែនដឺសិនហ្នឹងវាដែរស្គាល់ខ្ញុំពីកាលណាមកអញ្ចឹងអាខ្សែរយៈគ្រប់គ្រងសំរាំងស៊ីអបលៈនេះ
việc sai hưởng nâng tới đám bấy một bật tộc áp nhầm nhầm trong xua thà à chạy nà mình phỏ tàng bật bật gót chanh mộc mộc nhầm dọc chanh mộc mộc mà dây á mình mì mùi nơi rốt ai lấn ấy dây mà đòn à nhầm thang chẳng hai là mà chạc luôn mà khi ông rốt nơi sọc ẩm rít sọc chấp bạp khi ông rít cá mình lý khách áp bê bê ẩm rít căng mến phơ đấy ẩm rít căng sọc nì tệ rọt mất bàn bộ chạy ca bộ nề rì chiên mốc bộ cọng chữ cọp bình ọc nâng viên mình chạy to và rừng này dô bài mất bàn viên mình chạy to và rừng này dô bài mất bàn viên chạy thơm ta chế vì bố rèn si thở ca anh chẳng rèn si thở ca anh chẳng hai sở má công sổng bọn khám ai ảm rí căng mình tổng nàng chú mô tui biệt bó lô bàn bạc ká ảo xóm ràng xí clarify bà dô lại bàn chú bác lọc bì chùm hô rồi bó bọc cô xóm ràng xí nâng xóm đáy tàng bà mang rồi bó bụ nâng ràng xí ở đáy thơ đi ngá lúc bánh đất sô nà rô chong bạc ká plâu chiêm cho mùi hôn sàn xóm ràng xí ọt chlòi đi khám mùi tê và bót ảnh sâu rì cài tha nổ nà tật bọc chân nào nâng cư chưa xây xây xóm ràng xí ọt đi bộ krom chkai ca nè rì chên mốc hay nâng krom chữ krop bình rùm lốp bòm biên lơ xa thê nạ chôn khám ái đai mình gom trô ách ràng xí ọt clarify đi ràng xí thốt chú mùi bộ nâng ràng xí lãng vệ tế ca cho mỗi bộ năng. Trong ní hai, đại nhóm tệ tiên ràng xí. Đại nhóm rít quân ràng xí. Hai nhóm mình chưa. Thà ràng xí nâng chìa mình nụ là ô là ách ấy hô bị bộ năng tế. Ràng xí gót mà chê dương tế. Tại chạy gót về mà chê dương. Né? Ràng xí gót ọt mà liệp bò dương thế. Tại gót liệp bò hôn sáy nó gót ọt chạy gót mà liệp bò dương. Vì khó ấy. Bà chạy nó về mà khám nhóm. Nhóm gót đăng thật về màu bị phùm ràng xí. Chẳng dương. Dương này dây to quá anh chẳng. Nhá. Vì muốn bà cách khi nhóm thật khi nhóm chào ràng xí đã bọc lùi kì khi nhóm ớt đáy là này dây thà ràng xí bọc lùi ở nà thế. Khi nhóm này dây chút bạc. Thà bố mì đáy ở đáy ở nâng bà mô lùi ớt miên ở nhà bàn. They are soliciting fun. Nhá. À mà rít mình chút mên hai bàn tay bàn chanh sân kìm dùn chân nằm chất sắp răm. Chuyện ai khi nhóm xong phải hợp. Chuyện ai vô kịch một chè. Người phê làm rồi càng đọa thôi. Thằng ai thì xám sắp khai mê xa. Chân năm. Mà bọn bố nói chất sắp răm. Sơn kriêm nơi Việt Nam. Dùn ngọp chiêng bày liền. Àm rồi càng ngọp chiêng pram mơn nè. Nhưng chẳng chuyện ai kịch thà àm rồi càng chút. Rư tê. Nâng nhóm chá lai. Chùm nuộn. Đối với chuyện ai sắp xa sân kriêm Việt Nam ở chấp bạc sánh, hãy chá lạ ý nhóm mở. Ta ảm rí căng về phơ ấy để về chấp băng tăng bị học sắp mà về đọ ngay tì xam sắp khai mê xa xin làm chất sắp rám chanh bì Việt Nam về ngọp chương pram mơn. Chùm nay, dùn kháng chương nâng diệt công ngọp chương bày liền. À lấy chuyện ai dùn khơi anh tha dùn về chân sân kriêm rứ có nẻ na chân sân kriêm. Chúi phép nhóm mà nhóm chào dưỡng nâng ngôi cho. Nhóm sắc xa vọt xa sắc xa chẳng. Nhá. Dương ngọp chiên bay liền. Nhá. À mấy cái ngọp phép mơn. À nà chân nè sinh kriêm, à nà chân nhìn kriêm. Kết mơ mơ. Nâng ở dưỡng. Chẳng ở vấy đã chỉ cả tố và này vô bái khi nhóm mình đã bắt bó ai kì chuẩn đề. Khi nhóm mình đã bắt bỏ lại cái chuẩn đề. Chắp bị thay này to tư. Đòi xa ca muôn bằng cách.
ណាដោយសារការមូលបង្កាច់ថាខ្ញុំចោតលោកសំរងស៊ីថាបោកប្រះលុយខ្ញុំអត់ដែលចោតទេទី1រងស៊ីគឺជាមនុស្សបកគលដែលប្រមូលលុយយកទៅបកើតទូលទស្សន៍ព្រះអាទិត្យខ្ញុំគ្រាន់តែសួរថាលុយនឹងវាទៅណាលុយ70ម៉ឺនទៅ80ម៉ឺនវាទៅណារហូតមកទល់ថ្ងៃនេះម៉ោងនេះលុយនឹងវាបាត់ដានមានលោកសង្ឃភ្លឺម្នាក់នៅអូស្ត្រាលីវាបួសប៉ុន្តែវាអត់រៀននៅក្នុងអធាងគិកមៈគេឲ្យមានសមាទិដ្ឋិសមាវាយាមៈសមាសមាធិណាសមាអាជីវៈអាភ្លឺនឹងវាបួសរហូតដល់ធ្វើចៅអធិការអីនៅអូស្ត្រាលីប៉ុន្តែវាភ្លឺវាថាលុយគេបរិច្ចាគចេញសុខកំចេះមកពីអីមកពីវាបួសនឹងវាចេះបន្លំលុយគេលុយគេចូលអាត្មាទេវើយកុំសួរថាអាត្មាយកលុយទៅធ្វើអីតែគេចូលអាត្មាទេបើញោមមិនចូលអាត្មាទេញោមកំចេះហ្នឹងអាលោកសង្ឃមួយនោះលុយសំរងស៊ីជាបង្គោលម្នាក់ក្នុងការមកបង្កើតការអង្គាសលុយយកទៅសាងសង់វិទ្យុទូរទស្សន៍ព្រះអាទិត្យរាប់សិបម៉ឺនបាត់ដានរហូតដល់ឥឡូវខ្ញុំមិនបាននិយាយថាលោកសំរងស៊ីនឹងទៅបោកប្រាស់គេទេប៉ុន្តែការប្រមូលលុយអស់ហ្នឹងនៅលើដីបរទេសអត់មានអញ្ញាប័ណ្ណទេការប្រមូលលុយអស់ហ្នឹងនៅលើបតដៃបតទេអត់មានអញ្ញាប័ណ្ណទេធ្វើសតិវិការឲ្យគេទិញមួយសន្លឹក1000អីជាអំពើអត់មានច្បាប់ខ្ញុំមិនថាខុសច្បាប់ទេណាជាអំពើអត់មានខ្ញុំនិយាយប៉ុណ្្នឹងតាមីកាច់ឡាងដើរប្រមូលលុយវិភាកទានមីកាច់ឡាងអត់មានអញ្ញាប័ណ្ណប្រមូលលុយវិភាកទាននៅស្រុកអាមេរិកទេមីសម្អាតជនអត់មានដែរបងអញ្ចឹងមីសូហ្វីអែនដឺសុនវាឈឺចាប់វាជេរខ្ញុំថាអានឹងលុយវាឲ្យទៅជួយសំរាំងស៊ីទៅក្បាលអីខ្ញុំទៅក្បាលមីនាងពីព្រោះមីឯងបើកដរយួនយូរអត់ស្គាល់ច្បាប់ទៅក្បាលពីព្រោះអីពីព្រោះលុយដែលដើរឃោសនាថាទៅជួយជាតិវាមិនបានទៅជួយជាតិទេគឺជាលុយដែលប្រមូលដោយគ្មានអញ្ញាប័ណ្ណដាប់បានទេស្រុកប្រាំងក៏ដោយស្រុកអាល្លឺម៉ង់ក៏ដោយស្រុកអាមេរិកក៏ដោយ If you do not have the permit to solicit fund the fund collected can be illegal ខ្ញុំនិយាយឲ្យខ្មែរចេះតែពួកអស់ហ្នឹងវារសើបវិជ័យខ្ញុំដាប់បានទេអាហ្នឹងចាំខ្ញុំមិនដែលនិយាយថាលោកសំរងស៊ីបោកលុយទេខ្ញុំមិនដែលនិយាយទេទៅយកពាក្យសម្ដីខ្ញុំនិយាយអំពីការបង្កើតក្រុមខុសច្បាប់នៅលើទឹកដីអាមេរិកប្រមូលលុយគេដោយអត់មានច្បាប់ដោយអត់មានច្បាប់ណាជឿនឯងអញ្ចឹងចាំថ្ងៃណាមួយគេសម្លាប់គ្រួសារជឿនឯងឯងអស់នៅសល់តែជឿនឯងឯងមួយហើយគេត្រឡប់ទៅស្រុកគេវិញគេចាញ់ជាងគ្រាមអញ្ចឹងហ៎ក្មួយហើយក្មួយប្អូនហើយប្អូនហើយគាត់ល្ងងម៉េះសង្គ្រាមពី60មកដល់ឆ្នាំ75អាមេរិកងាប់50,000អ្នកគេដកចេញហើយយួនណាអាលីស្រុកគ្រប់ឆ្នាំងាប់មនុស្សជាង3លានហើយរហូតមកទល់ពេលនេះសៀមគេដើរដល់ណាហើយយួនទៅពើមហើយយួនមកអួតថាឈ្នះសង្គ្រាមអាមេរិកកាំងហ្មងអាមេរិកកាំងមិនមែនគេវាយយកស្រុកយួនទេគេវាយដើម្បីទប់ខ្សែកុម្មុយនីសដល់ខែដល់ថ្ងៃគេដូរនយោបាយគេដកចេញហើយសពថ្ងៃហ្នឹងយួនទៅសុំច្រកកោននឹងគេវិញរហូតដល់ប្រុងព្រៀបកំពង់ផែដាណាងអីនឹងជួលឲ្យគេវិញប្អូនជឿនឯងឯងយល់ថាវាគ្រាន់បើឯងអានេះគំនិតឆោតសោះគេដុតផ្ទះជឿនឯងហើយ
ស្លាប់អស់គ្រួសារជឿនឯងអាលីងនៅសល់តែម្នាក់ឯងហើយគេទៅផ្ទះគេវិញជឿនឯងស្រែអាមេកាំងចាញ់ចឹងគ្រៀនអានេះគួរឲ្យខ្មាស់វាទៅស្រុកវាវិញហើយវើយអានេះបរាជ័យបរាជ័យណាបើផ្ទះជឿនឯងឆេះអស់បងប្អូនជឿនឯងងាប់អស់ណាហើយមុខសញ្ញាអាមេរិកកាំងវាយនៅវៀតណាមមិនមែនការពារយួនខាងត្បូងទេគឺវាយដើម្បីបង្កើតសមគេហៅខ្សែសមតាវាជា line of defense between east and west ដូចអាមេរិកកាំងតលាក់ក៏បែកនៅស្រុកខ្មែរអាមេរិកកាំងតលាក់ក៏បែកស្រុកខ្មែរមិនមែនសម្រាប់ជួយស្រុកខ្មែរទេកុំល្ងងពេកអាមេរិកកាំងមិនមែនមកច្បាំងនៅស្រុកខ្មែរទេវាទម្លាក់ដើម្បីទប់ដកកងទ័ពអាមេរិកកាំងចាញ់ពីវៀតណាមខាងត្បូងអាមេរិកកាំងជួយគ្រប់គ្រងកិច្ចព្រមព្រៀងទីក្រុងប៉ារីសមិនមែនគិតរឿងសន្តិភាពទេពីព្រោះអាមេរិកកាំងបញ្ចប់ទំនាស់មហាអំណាចរវាងសហភាពសូវៀតពីព្រោះសហភាពសូវៀតវាអាលុំសពថ្ងៃនេះអាមេរិកកាំងវាអត់ខែស្រុកខ្មែរមកអំពីអីមកអំពីវាដឹងថាសំរាំងស៊ីនឹងទប់ជើងក្រែហ៊ុនសែនហើយយើងទៅជេរអាមេរិកកាំងមិនបើគេឆ្លាតតែគេនោះដោយជប៉ុនអញ្ចឹងណាជប៉ុនវាគ្រប់គ្រងការបោះឆ្នោតរបស់ហ៊ុនសែនសប្ដងពីព្រោះវាជាប្រយោជន៍របស់ជប៉ុន10តននេះជឿនឯកកុំរៀនប្រវត្តិសាស្ត្រតាមពីបតាមភាពឌឺដងណាចិត្តតិចស៊ីត្រីអាំងចិត្តខ្លាំងស៊ីដំបិលយួនងាប់ជាង3លានអាមេរិកងាប់ជាង50,000នាក់ដល់ពេលអាមេរិកដកចេញពីប្រទេសនៅអាស៊ីហ្វីលីពីនដេញអាមេរិកហ្វីលីពីនមិនដេញហ្វីលីពីនវាប្រាប់ប្រជាជនវាថាវាដេញហ្វីលីពីនអស់កុងត្រាមូលដ្ឋានអាកាសនិងមូលដ្ឋានជើងគោកមូលដ្ឋាននាវានិងមូលដ្ឋានអាកាសនៅហ្វីលីពីននៅស៊ូបិកនៅស៊ូបិកអែរបេសនៅស៊ូបិកអែរបេសនៅស៊ូបិកណេវលបេសហើយនិងក្លកអែរបេសនៅហ្វីលីពីនចាប់កុងត្រាប្រធានសម្ដីអាគីណូឲ្យអាមេរិកកាំងចេញអាមេរិកកាំងចេញពីហ្វីលីពីនភ្លាមពួកមូស្លីមនៅហ្វីលីពីនវាយប្រទេសហ្វីលីពីនបិះតាលុំណាបិះតាលុំអាឌូទើតេនេះបកកើតនយោបាយប្រជាពិធនៅហ្វីលីពីននេះដើម្បីកាន់អំណាចទេវាមិនមែនប្រឆាំងអាមេរិកទេពីព្រោះវាកាលណាវាមានបញ្ហាវាត្រូវការអាមេរិកតាប់ឲ្យបានណាអប្រទេសសៀមក្រោយឥណ្ឌូចិនធ្លាក់ទៅលើដៃកុម្មុយនីសប្រទេសសៀមឲ្យអាមេរិកបិទមូលដ្ឋានអាកាសនៅអូតាប៉ៅពួកសៀមល្ងងខ្លៅថាអូជ័យយោដេញអាមេរិកចាញ់ដល់ពេលយួនវាវាយកម្ពុជាឆ្នាំ78-79អាសៀមប្រលឹងចុងសក់ទៅអង្វរឲ្យអាមេរិកបើកឃ្លាំងសពាវុធនៅថៃឡង់ណាបើកឃ្លាំងសពាវុធនៅថៃឡង់រហូតមកទល់ថ្ងៃនេះសូមបីតើឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាជាអ្នកកាន់អំណាចផ្ដាច់ការក៏ដោយក៏ឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចានៅតែមវអាមេរិកឲ្យបន្តវត្តមានឃ្លាំងសពាវុធអាមេរិកនៅប្រទេសថៃឡង់ក្នុងឋានៈប្រទេសថៃឡង់ជា Non NATO Member អាឃ្លាំងសពាវុធនឹងការពារខ្លាចមានសង្គ្រាមសៀមវាអត់មានលុយបង់ឲ្យថ្លៃសពាវុធភ្លាមៗវាសុំបើកសពាវុធជាពាក់ជា credit យកមកច្បាំងសិនកុំនិយាយប្រជាជនហ្វីលីពីនមួយចំនួនណាយល់ឃើញថាអាឌូទើតេនេះណាវាគ្រាន់បើមែនទេអាឌូទើតេនឹងវាលោឡាតមាត់ទេវាអត់មានមកឆ្លោះជាមួយអាមេរិកទេពីព្រោះតែវាឆ្លោះជាមួយអាមេរិកឯងថ្ងៃក្រោយបរទេសណាវាយវាគ្មានអ្នកណាឲ្យកំភ្លើងវាទេអាឌូទើតេវាថាវាត្រូវគ្នាមួយចិនកំភ្លើងចិនបាញ់វាមិនកើតពីព្រោះគ្រោះថ្នាក់នៅប្រទេសហ្វីលីពីនមិនមែនគ្រោះថ្នាក់ពីចិនពីអាមេរិកទេគ្រោះថ្នាក់នៅប្រទេសហ្វីលីពីនគឺចាមគឺមូស្លីម
hai nét đại cổng trâu dứt tình yêu ca túc chứa mùi nâng phụ mô sư lâm cửa mấy càng chắn là về miền bà nhà hà mô sư lâm bỏ về ôi dô là hai bà phụ ôn ai cháu thà mấy càng kìa mạc cái chanh sừng kriêm ấy phụ ôn ai chanh có dư vun đê dư vun việc khô sna đa bây phải chê chôn viết đê hay sọp thang ai nè dư vun không bắn tẹo tôn là mấy càng sừng bà ấm nà là hút đó lúc cháu nơi cách công tra à vụt nuclear cho mùa Japan hay năng sổ Việt vì phố ấy vô dùn về chụp băng lang sắc về chụp băng lang thua bay về đăng tha sở phía vụt đại khăn cư sở phía vụt ở Mỹ Càng hai tăng bị chân nam chất sở phạm mà đó chân nam cao sở mùi dùn về bàn đào thòi cao sọ ngay tâm mơ mơ dùn về miền thôn thiên trả nó bằng tài hiền dùn một tay dùn ấy sắp cục nơi xe liệt bẹ khó ai và đập nơi lại đi dùn về ai trụt ra khám ai bàn về ai chạy chăng mến bàn bằng là nơi lơ bị phục lốc dùn về miền mộc mọt ấy đi bị phố bà tê viên ấy ọt chăm ra nơi tầm mơ krong Hà Nội mơ nơi cầm prua sọc ngay nó xong bay tạc có tạc lạc nhưng có dùn cầm phương cái prai đàm bay thư đàm bán tế cho đây dương chết ta sắc xa oi mên tên dương công dân lòng mà đoàn tiết Amerikan tạc lẽ có bay lưu Campuchia cứ đàm bay bình dịa bế tục ở các áo ấy còn tỏ mấy cáng đọa tranh đi Việt Nam nhá Hà Nội cái kịch cho ông ra ấy nơi xí bài cái là à sầm nắng nắng về miền triệt lật đó về miền triệt lật hay năng asbestos á và chia cho nơi tiếng Hà Nội năng slap đôi chùm ngư con xe đáp ba nè thông minh rồi bọc bộ du nơi Hà Nội sang tập bạo hai ôi vô phong nhá đôi chân này nhóm mến cán chơi nghe mùi chuyện ai dùn ăn hai phần rì tật đầy bàn bọn nà này phần rì tật đầy bàn bọn nà này nè ngang vì phần rì mà lừa mà rì dễ ấy mùi vì miền dô tật đầy ảm rì bàn mà chẳng em để vì dô tật đầy dương nà mùi dùm lạnh nè dùn vì bà cái nà vì dô tật đầy dương dô tật đầy liều ok ta ách mà đông vào hàm rách dùn là dùm bàn phong khám mùi dùm lanh nhá anh khám mùi anh vì cha nam ơ anh đang chăng á nhá ôi dùn chăng ta lọc vào bánh kia thà nè dù ba dương hiến ôi dùn nhá rừng chấn đó dùn về ách tốt bán tại vì ọt ạ bạc bò chân hù phì năng đề chùm này khám ai bàn về vô bàn chùm này lá bàn về vô bàn đối ở tia hò rừng cam chìa kram chẳng cam chìa kram dùn về ọt bàn chạp bằng vô đây nè cho cọt trọl ọt dùn ọt miên chạp bằng vô cọt trọl đây nè con khmui hay trong mạch bàn cọt trò bàn tài dùn Governor cô sang xin quạt quạt cực rộng trong mạch bàn chìa Governor cô sang xin quạt cực rộng cọt trò chứ vai khai khám ai chân chứ vai khai khám ai chân chứ vai khai khám ai túc cọt trò ao chào sầm một cạn cạp đó cháu sẽ mất cánh cặp tới cháu sẽ mất vị trọng tới hạt tiếng phần đầy cục đó phê cháu sẽ mất vị rùm khan xanh để sốc đầy cục à nà này cung kháng cô sang xin kế hả hả kì tha bà mình cánh cặp tới kì xong thủ thể kì đạp lì kì bán cát ạc xài liên bì dê cho nam xa bà bốn nâng màu rót tha kia lục prong tha amrit khlang men lục
អឺបាទតើរស់មើលប្រទេសណាខ្លាំងជាងអាមេរិកឡើយនេះប្រទេសណាខ្លាំងជាងអាមេរិកជួយប្រាប់ខ្ញុំមើលមានប្រទេសណាសប្ងៃខ្លាំងជាងអាមេរិកទេទាំងខាងសេដ្ឋកិច្ចទាំងខាងយោធាទាំងខាងបច្ចេកវិទ្យាទាំងខាងវិទ្យាសាស្ត្រលើវិស័យធំធំខ្ញុំអត់កុហកទេខ្ញុំអត់បញ្ជោអាមេរិកទេខ្ញុំនិយាយការពិតឲ្យខ្មែរយល់ប្រទេសណាខ្លាំងជាងអាមេរិកឡើយមើលមើលជួយប្រាប់ខ្ញុំមកប្រទេសណាណាអញ្ចឹងរឿងកោះត្រល់យួនវាអត់បានវាយយកកោះត្រល់ទេចវាយខេត្តខ្មែរវាខ្ជិលវាអត់គ្រប់គ្រងដីនឹងត្រូវចោលសមុទ្រកាន់កាប់ចោលសមុទ្រនឹងវាទៅបំផ្លាញណាចោលសមុទ្រនឹងវាទៅបំផ្លាញសន្តិសុខនៅក្នុងខេត្តពាមអញ្ញាធរពាមដែលជាចំណែកនៃអាណានិគមកូសាំងស៊ីនគេត្រួតត្រាគេដាក់ប៉លីសគេដាក់ទាហានគេឲ្យមកវាយយកអាកោះត្រល់នឹងដើម្បីដេញចោលសមុទ្រឲ្យធ្លាក់ទឹកហ៎យ៉ាងចឹងណាបានជាពីឆ្នាំ39កោះត្រល់នឹងវាធ្លាក់ទៅលើដៃកូសាំងស៊ីនដល់ពេលវាធ្លាក់ទៅដល់កាយកូសាំងស៊ីនឆ្នាំ49បារាំងវាកាត់យកកោះត្រល់នឹងឲ្យទៅនៅក្រោមយួនទៅម្ដងទៀតដីកម្ពុជាក្រោមទាំងអស់យួនអត់មានច្បាំងអត់មានវាយខ្មែរយកទេណាអារដ្ឋាគារទៅមកពីយើងខ្សោយហ្នឹងអាហ្នឹងវាត្រូវហើយក្មួយអើអាហ្នឹងវាត្រូវហើយវាត្រូវអញ្ចឹងអឺកៅសុកាន់បាននិយាយថាអាមេរិកកាំងខ្លាំងដើរធ្វើបាបគេពេញពិភពលោកចម្លើយ yes និង no អូខេចម្លើយកៅសុកាន់ចម្លើយមាន yes ផងមាន no ផង yes អាមេរិកកាំងមានដើរធ្វើបាបគេមែនតែមិនបានអាមេរិកកាំងហ៊ានធ្វើបាបគេពីព្រោះសង្គ្រាមលោកលើកទី2មេខ្លោងអ្នកឈ្នះសង្គ្រាមជាអាមេរិកកាំងដូច្នេះអាមេរិកកាំងវាត្រួតពិភពលោកបានវាប៉ះពាល់ដល់ប្រទេសខ្លះអាហ្នឹងយេសហ៎ No ប្រទេសមួយចំនួនវាអត់បានធ្វើបាបទេប៉ុន្តែវាចំនៅក្នុងភូមិសាស្ត្រនយោបាយដែលយើងរងគ្រោះដោយសារទំនាស់មហាអំណាចអាមេរិកវាអត់មានចេតនាថាចង់ដូចខ្មែរអញ្ចឹងវាអត់មានចេតនាទៅប៉ះពាល់ខ្មែរទេតែខ្មែរយើងនៅចំខ្សែសមតាដែលហិនហោចក៏វាជួបប្រទះអញ្ចឹងទៅអញ្ចឹងចម្លើយមានទាំងពីរយេសអណូហើយកៅសុខាន់ឯងទៅដឹងពិភពលោកនេះអត់ស្មើភាពនេះទេណាពិភពលោកយើងនេះអត់ស្មើភាពនេះទេក្រោយឆ្នាំ45ក្រមសម្ព័ន្ធមិត្តដែលឈ្នះសង្គ្រាមគឺជាចវាយចង់ក្មួយឯងប្អូនឯងពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយពិភពលោកមានឋានៈរបស់វាមានមហាអំណាចតំបន់មហាអំណាចអនុតំបន់មហាអំណាចអនុតំបន់ហើយនឹងអំណាចតាមឧបទ្វីបមូលហេតុដែលអាមេរិកវាមានសិទ្ធិនិយាយកិច្ចការនឹងពីព្រោះវាជាបៃតាឬក៏ជាមេខ្លោងនៃពួកឈ្នះសង្គ្រាមដល់តនេះវាជា leader of the winning power អញ្ចឹងហើយវាត្រួតត្រាអញ្ចឹងដូចយើងជាមួយនឹងលោកហ៊ុនសែនអញ្ចឹងចំពោះបងប្អូនណាដែលមិនពេញចិត្តហ៊ុនសែនត្រូវដឹងថាជនហ៊ុនសែនជាអាយ៉ងវៀតណាមហើយវៀតណាមវាវាយខ្មែរកពិតម៉ាក់និយាយត្រង់ខ្ញុំអត់និយាយកុហកទេហ៊ុនសែនគាត់ជាអាយ៉ងវៀតណាមមែនប៉ុន្តែខ្យួនដែលជាចវាយគាត់វាយឈ្នះនៅកម្ពុជា
ដូច្នេះអ្នកណាដែលចង់ប្រឆាំងនឹងហ៊ុនសែនត្រូវហ៊ានវាយហ៊ុនសែនបើមិនហ៊ានវាយហ៊ុនសែនទេគឺត្រូវរស់នៅក្រោមហ៊ុនសែនចូលចិត្តហ៊ុនសែនក៏ដោយមិនចូលចិត្តហ៊ុនសែនក៏ដោយហ៊ុនសែនឈ្នះមិនចេញសពកាន់ជើងហ៊ុនសែនទេតែចង់ប្រាប់ហ៎មែនជេមសុកកាន់ជើងហ៊ុនសែននេះតែចង់ប្រាប់ឲ្យច្បាស់ឲ្យភ្លឺភ្នែកណាឲ្យភ្លឺភ្នែកឲ្យយល់ឲ្យច្បាស់បើមិនចូលចិត្តហ៊ុនសែនទាល់តែច្បាំងហ៊ុនសែនពីព្រោះហ៊ុនសែនជាភាគីឈ្នះខ្មែរល្ងឹតល្ងងណាមកចោតជេមសុកថាជេមសុកសេប៉េប៉េអីហ្នឹងភ្លឺសោះជេមសុកប្រាប់តែការពិតទេគេគេឈ្នះយើងចង់ឈ្នះយើងទៅឈ្នះគេវិញទៅហើយបើមិនឈ្នះគេវិញទេមានតែម្យ៉ាង You cannot win people what can you do យល់ទេអានឹងអញ្ចឹងអើចំណែករឿងបងប្អូនដែលមិនចូលចិត្តអាមេរិកកាំងកូនក្មួយដែលមិនចូលចិត្តអាមេរិកកាំងខ្ញុំសុំអង្វរចង់កូនក្មួយចង់អស់លោកមិនចូលចិត្តអាមេរិកកាំងរហូតដល់ងាប់2000ជាតិទៀតក៏ធ្វើអីអាមេរិកកាំងវាមិនបានដែរអញ្ចឹងខ្ញុំសុំអង្វរសុំអង្វរឲ្យកូនក្មួយដែលស្អប់អាមេរិកកាំងយកការស្អប់ខ្ពើមហ្នឹងទៅជាចំណាញ់វិញខ្ញុំខ្ញុំរស់នៅអាមេរិកខ្ញុំមានភក្តីភាពចំពោះប្រទេសអាមេរិកប៉ុន្តែមិនមែនមានន័យថាខ្ញុំនឹងព្រមព្រៀងជាមួយនយោបាយការបរទេសអាមេរិកទេនយោបាយខ្លះខ្ញុំអត់ចូលចិត្តទេអញ្ចឹងខ្ញុំតវ៉ាតែខ្ញុំមិនអាចនឹងនិយាយតែមាត់ថាអត់ចូលចិត្តអាមេរិកទេត្រូវមានការតវ៉ាអញ្ចឹងបងប្អូនដែលមិនចូលចិត្តអាមេរិកគួរណាស់យកការមិនចូលចិត្តនឹងទៅជាភាពឆ្លាតវៃរបស់ខ្លួនរស់ស៊ីមួយអាមេរិកទៅតែសំបីតហ៊ុនសែនហ៊ុនសែនណាគាត់ហៅទូតអាមេរិកអីមកស្ដីឲ្យអីចឹងខ្ញុំចេះអង្គុយញឹមតាមពិតហ៊ុនសែនឆ្លាតណាស់ហ៊ុនសែនមិនដែលហ៊ានប៉ះពាល់អាមេរិកទេហ៊ុនសែនដឹងច្បាស់ថាគាត់អាចហៅអគ្គរដ្ឋទូតអាមេរិកអីមកឌឺដងបានតែហើយគាត់ឲ្យសុកអេសានឌឺដងអាមេរិកបានពីព្រោះគាត់ដឹងថាសុកអេសាននេះគឺជាក្លោនអង់គ្លេសហៅក្លោនណាគឺជាអាយ៉ងគឺជាមនុស្សកំ្លែងមួយរបស់គណៈបព្វជិជនសម្ដីរបស់សុកអេសាននិយាយដល់ងាប់ទៅវិញក៏ថ្នាក់ដឹកនាំអាមេរិកគេអត់ឮដែរពីព្រោះអាមេរិកកាំងជាមហាអំណាចយើងអីគេទៅស្ដាប់សម្ដីរបស់អាមនុស្សកប៉ិកកប៉ុកដោយសុកអេសានអញ្ចឹងលោកហ៊ុនសែនក៏ដឹងថាបើសុកអេសាននិយាយអីទៅក៏អាមេរិកកាំងអត់ឮដែរហើយសុកអេសាននេះចាក់ក្បាច់ដែរចេះចាក់ក្បាច់ហ្នឹងសាមាសេអូណាសូណាលេកាសាមាសេអូណាសូណាលេកាគាត់ចាក់ក្បាច់ប៉ុន្តែជាក្លោនជាពួកអាថ្នាក់ទាបដែលនិយាយទៅអាមេរិកកាំងវាអត់ឮប៉ុន្តែប្រជាជនខ្មែរឮប្រជាជនគណៈបកប្រជាជនឮអូណាក់បកប្រជាជនណា CPP ខ្លាំងណាខ្លាំងអាចអីខ្លាំងអាចអីនិយាយទៅគេអត់ឮគេមិនទាំងស្ដាប់ផងអាអាចអើយហ៊ុនសែនក៏ដឹងគាត់ថាអាទុកឲ្យអាអាចសុកអេសាននឹងវានិយាយទៅនិយាយទៅប្រជាជនគិតថាយើងខ្លាំងប៉ុន្តែខៀវកញ្ញរិទ្ធអត់និយាយទេប្រាក់សុខុនអត់និយាយទេពីព្រោះតាប្រាក់តាប្រាក់សុខុនវិញនិយាយតាខៀវកញ្ញរិទ្ធនិយាយអាមេរិកកាំងលឺពពុះវាធំអញ្ចឹងខៀវកញ្ញរិទ្ធអត់និយាយទេប្រាក់សុខុនអត់និយាយទេគាត់អាក្រមប្រតិកម្មលះហ៊ុនសែនហ៊ុនសែនក៏ថាឲ្យវានិយាយទៅពួកអាចៃអស់នេះអានឹងសម្រាប់គេហៅថា domestic consumption ភាសាអង់គ្លេសគេហៅ domestic consumptionណាណាអានឹងចឹងណា domestic consumption domestic consumption មានន័យថាម៉េចនិយាយទៅដើម្បីឲ្យប្រជាជននៅក្នុងគណៈប្រជាជននឹងអូដាច់ហ៊ុនសែនខ្លាំងអីចឹងតាមពិតអត់ទេអាប្រតិកម្មរហ័សហ្នឹងឯង
ចង់រហ័សជាងនឹងក៏ដោយក៏អាមេរិកវាអត់ឮវាឲ្យអាចវាអត់មានស្ដាប់ទេមិនដឹងជាប្រតិកម្មរហ័សអីទេណាវាអត់ស្គាល់អូខេអញ្ចឹងហ៊ុនសែនក៏បិទមាត់អញអត់និយាយបើសិនណាជាចង់និយាយហៅអគ្គរដ្ឋទូតអាមេរិកឯងមកឌឺដងអញ្ចឹងអគ្គរដ្ឋទូតអាមេរិកគឺជាអ្នកការទូតដែលចេះថ្នាក់ថ្នមចេះបំបីហើយចេះយល់ចិត្តមេដឹកនាំប្រចាំប្រទេសបើក្រសួងការបរទេសអាមេរិកគេថាអូខេ being calm and being ណា being acceptable អគ្គរដ្ឋទូតអាមេរិកក៏គាត់នៅស្ងៀមអញ្ចឹងទៅហ៊ុនសែនឌឺដងអីតែទួយក៏នៅស្ងៀមហ្នឹងទៅណាគាត់នារីកាទៅឲ្យ State Department State Department គេស្ដាប់ទៅគេថាហ៊ុនសែននិយាយដើម្បី public ដើម្បី domestic consumption នៅសម័យសេនុពេលសេនុឈួតម្ដងក្នុងសមាជនិយាយពីអាមេរិកវាមិនដែរយកចិត្តទុកដាក់ហ្នឹងមិនដែរព្រោះអាមេរិកវាចាត់ទុកថាអាស្ដេចកាទឿនេះវានិយាយសម្រាប់ប្រជាជនទេះដែរមិនមែននិយាយមកប្រឆាំងអាមេរិកទេអញ្ចឹងគេអត់ចាប់អារម្មណ៍ទេការស្ថានទូតអាមេរិកនៅកម្ពុជាពេលស្ដីសេនុសមាជអីគេកាន់ផ្លិតមួយគេបកអញ្ចឹងនៅក្នុងខួរក្បាលគេគិតនឹងអាកតឿអើយអញកោតតែប្រជាជនខ្មែរនេះចេះស្ដាប់ហើយទៅកើតហើយស្ដាប់សេនុគាត់មានអារបៀបបត់មួយគាត់ប្រាប់អា Minister de la Information Publique ណាសេនុគាត់ប្រាប់ក្រសួងការឃោសនាការជាតិក្រសួងឃោសនាការនៃព្រះរាជាណាចក្រកម្ពុជាសម័យសេនុជូនដំណឹងអ្នកសារព័ត៌មានបរទេសទាំងអស់ថាស្អីក៏ដោយឲ្យតែជាប៉ារ៉ូលរបស់សម្ដេចណា Le chef d'état ឲ្យតែស្អីក៏ដោយជាបន្ទូលរបស់សម្ដេចព្រះប្រមុខរដ្ឋតែអត់បោះពុំផ្សាយចេញពី press release របស់ Ministère de l'information public ចាត់ទុកថាមិនទាន់ផ្លូវការសម័យនោះអត់មានអ៊ីនធឺណិតទេអញ្ចឹងស្ដេចសេនុចង់និយាយទៅប៉ុន្តែអ្នកកសែតបរទេសណាដែលយកសម្ដីសេនុទៅនិយាយហើយសម្ដីនោះមិនបានបោះពុំផ្សាយដោយក្រសួងឃោសនាការគេចាត់ទុកថាបន្ទូលសេនុក្រៅផ្លូវការអត់យកចេកាខ្មែរអត់ដឹងទេទាំងខ្ញុំទាំងអីអូយចេះយល់ណាស់អើណាបរាជ័យចៅពលអាមេរិកចេះយល់ណាស់អើខ្ញុំមិនទេភ្លើចៅម្ដាយស្មានតាសេអនុហ្នឹងស្មានតាសេអនុហ្នឹងគាត់ប្រកែតាមពិតសេអនុគាត់ឆ្លាតគាត់ប្រាប់គេឲ្យស្រេចថាអាស្អីក៏ដោយឲ្យតអត់បោះពុំផ្សាយចេញពីក្រសួងពលរដ្ឋគឺមិនចាត់ទុកថាជាព្រះរាជបន្ទូលផ្លូវការទេកាសែតណាយកទៅនិយាយខុសហើយតាប់តនេះបងប្អូនហ៊ុនសែនឥឡូវក៏រស់នៅក្នុងប្រព័ន្ធអ៊ីនធឺណិតគាត់មានអាប្រតិកម្មលះហអាប្រតិកម្មយូតអាប្រតិកម្មនៅក្នុងបនអាប្រតិកម្មក្រៅបនអាប្រតិកម្មតាមចាំថ្នល់អីអាប្រតិកម្មតែជុះអាប្រតិកម្មពីរទឹកបីទឹកអីចង់ប្រតិកម្មអីដល់ហ៊ុនសែនថាពួកអនឹងសម្រាប់តែបោកប្រជាជនខ្មែរឲ្យជឿទេថាហ៊ុនសែនខ្លាំងប៉ិនជាមួយអាមេរិកអានាងអើយអញអត់មានប៉ះពាល់ទេពីព្រោះឲ្យតែហ៊ានប៉ះពាល់ជាមួយអាមេរិកថ្ងៃណាមួយគ្រឹះស្ថានហ៊ុនសែនត្រូវរលំហើយហ៊ុនសែនគាត់មិនមែនភ្លើទេគាត់មើលកាដាហ្វីគាត់មើលសដាមហ៊ូសែនគាត់មើលនឹងមួយទៀតហ៊ុនសែនគាត់ឆ្លាតរឿងមួយគាត់ថាអញអត់សូវមានដងប្រេងទេអញអត់សូវមានរ៉ែអីធំដុំទេអញ្ចឹងអញនិយាយតិចតួចប៉ះអាកាំងវាមិនឈឺក្បាលទេណាណាមាត់អញស្អុយបន្តិចតួចវាមិនសំខាន់ទេអាមេកាំងអត់ឈឺក្បាលទេហ៊ុនសែនគាត់ឆ្លាតក៏ដឹងចិត្តក៏អត់ទេគាត់ថាអញប៉ះអាមេកាំងប៉ះត្រឹមអាំបាសាដឺអីអត់អីទេអញ្ចឹងហើយបានជានៅស្រុកខ្មែរសប្ដងាយអាភីស្កោណាណានេះខ្ញុំទៅសេជូនភីស្កោអាមេរិកាំងនៅស្រុកខ្មែរសប្ដងាយហ៊ុនសែនលូឡាណា
ហ៊ុនសែនលូឡាហ៊ុនសែនសៃលូឡាថាណាហ៊ុនសែនសៃលូឡាអីចឹងថាអីអីប៉ុន្តែហ៊ុនសែនប្រាប់ក្រសួងការបរទេសប្រាប់មហាផ្ទៃណែវើយសមាជិកភីស្កូអាមេរិកគេតវីសាឲ្យគេណាកុំផ្ដាច់វីសាវើយទី1តើឲ្យអាមេរិកនៅក្នុងស្រុកខ្មែរវាជាសញ្ញោមួយប្រាប់អាមេរិកថាហ៊ុនសែនអត់ស្អប់អាកាំងទេវើយអារឿងចូលចិត្តមិនចូលចិត្តអញមិនដឹងទេប៉ុន្តែទុកភីស្កូអូខេណែវើយបើទូតអាកាំងទៅលេងប៉ុនតាមវត្តឯណាឯណីវាមានប្រពន្ធខ្មែរឲ្យទៅទៅគេញហ៊ុនសែនកុំដើរតាមវាវើយហើយដើរតាមទូតអាមេរិកខ្លាំងពេកទូតអាមេរិកវាខឹងណាទុកឲ្យវាដើរលេងប៉ុនស្រុកខ្មែរផងងាកមកខាងទៀតហ៊ុនសែនដាក់ផ្លែឲ្យទូតអាមេរិកលោកឯងអគ្គរដ្ឋទូតមិនដឹងធ្វើការអីកន្លែងតែដើរលេងអានឹងនិយាយទៅអាទូតនឹងស្ដាប់មើលទូតនឹងវាធ្លាប់នៅស្រុកខ្មែរពីដើមទូតអាមេរិកស្រុកថ្ងៃនឹងគេមានការពិសោធន៍ជាមួយនឹងនយោបាយខ្មែរប្រពន្ធគេក៏ខ្មែរគេមានការពិសោធន៍ទូតគេស្ដាប់ទៅគេដឹងហើយគេដឹងថាហ៊ុនសែននិយាយយកអែរទេអញ្ចឹងគេអត់អន់ចិត្តទេបានជាទូតនឹងនៅដល់សប្ដងៃហ្នឹងយល់ទេអូឥឡូវបន្តិចទៀតហ៊ុនសែនគាត់ផ្លាស់អគ្គរដ្ឋទូតខ្មែរនៅក្រុង Washington គាត់នឹងឡង់សេនៅស្រុកខ្មែរថាឃើញទេពេលមិនសบายចិត្តណាខ្ញុំដកទូតមួយចេញដាក់ទូតមួយទៀតខ្មែរយើងអត់យល់ថាដាក់ហ៊ុនសែនខ្លាំងតាមពិតអត់ទេទូតនឹងដល់អាណត្តិតាទូតខ្មែរនៅ Washington DC នឹងវាដល់អាណត្តិអញ្ចឹងគេទៅដោទូតដល់បានទេយើងមិនព្រមយល់គ្រប់ជ្រុងជ្រោយយើងជឿលោកហ៊ុនសែនទៅហើយបើជឿជឿទៅខ្ញុំដឹងទេខ្ញុំគ្រាន់តែបញ្យល់ឲ្យយល់ថាហ៊ុនសែនគាត់មិនមែនល្ងងទេគាត់ប្រើក្បាលសំរងស៊ីបានបំផ្លាញអ្នកបកសំគ្រូជាតិឡើងខ្ទេចអត់ឲ្យចូលស្រុកទៀតបងនិយាយអញ្ចឹងទៅបងប្អូនថាខ្ញុំកាន់ជើងហ៊ុនសែនមែនទេឥឡូវបងប្អូនគិតថារាំងស៊ីឆ្លាតជាងហ៊ុនសែនណាមើលមើលមានបងប្អូនប៉ុន្មានអ្នកនៅក្នុងនេះ945អ្នកជួយប្រាប់ខ្ញុំបងប្អូនណាខ្លះដែលគិតថានយោបាយហ៊ុនសែនហើយនយោបាយសំរាំងស៊ីបច្ចុប្បន្ននេះរាំងស៊ីឆ្លាតជាងហ៊ុនសែនខ្ញុំឆ្លើយមុនគេចេញសក់ប្រាប់ថារាំងស៊ីមហាភ្លើហ៊ុនសែនវាឆ្លាតជាងរាំងស៊ីឥឡូវបងប្អូនប្រាប់ខ្ញុំវិញសក់ថ្ងៃហ្នឹងរាំងស៊ីឆ្លាតជាងហ៊ុនសែនទេហ៊ុនសែនឆ្លាតជាងរាំងស៊ីកុំប្រាប់ខ្ញុំថាហ៊ុនសែនមានកំភ្លើងរាំងវោហ៊ុនសែនកើតពីពោះម៉ែមកអត់មានកំភ្លើងទេអូខេអូខេ they are the sameGood answer. They are the same. ប៉ុន្តែអ្នកណាទូឯងហ៊ុនសែនអ្នកណាទូរងសំរាំងស៊ីជាការពិតគេនៅក្នុងអង្គភាពតែមួយប៉ុន្តែសំរាំងស៊ីជាអ្នកបម្រើចំណែកហ៊ុនសែនជាអ្នកដឹកនាំអូខេហើយដល់និយាយអញ្ចឹងអ្នកគ្រប់គ្រងសំរងស៊ីខឹងខ្ញុំទៀតថាខ្ញុំកាន់ជើងហ៊ុនសែនទៀតមិនមែនទេបានជាខ្ញុំបង្កើតធមមួយគេហៅថានយោបាយទប់ជើងក្រែអត់មានហួសពីទប់ជើងក្រែទេណាខ្ញុំមិនមែនជាអ្នកធ្វើគ្រូទាយខ្ញុំអត់ចូលចិត្តនិយាយពីរឿងហ្នឹងតែមិនមែនជានយោបាយទប់ជើងក្រែទេអើមិនមែនជានយោបាយឆ្លាតវៃជាងគ្នាទេគឺជានយោបាយទប់ជើងក្រែណាអញ្ចឹងលោកអ្នកប៉ុណ្ណឹងសិនចុះណាជាថ្មីម្ដងទៀត James Song មាន style ក្នុង talk show មួយគឺវែកញែកអដែលនឹងឲ្យបានច្រើនដងណាណាវេកញែកដដែលនៅបានច្រើនដងរហូតទល់តែយល់ហើយយើងអត់ខ្វល់ទេ
យើងដកខ្លួនមករកស៊ីធ្វើការដើម្បីប្រយោជន៍ជាតិយើងប្រយោជន៍ខ្លួនយើងកូនចៅយើងបងប្អូនយើងអារឿងនយោបាយហ្នឹងឯងលាខោនសតហើយចៅវាយលខោនហ្នឹងគឺហ៊ុនសែនហើយបរទេស2ជាអ្នកវិនិយោគលើលខោនហ្នឹងគឺចិននិងយួនសំរាំងស៊ីគឺជាមរតករបស់សម្ដេចនរោត្តមសីហនុណាអញ្ចឹងសូមអរគុណសូមជំរាបលាសូមជូនពរជូនជ័យសិរីមង្គលលោកអ្នកបានសេចក្តីសុខក្នុងទិវាថ្ងៃច័ន្ទថ្ងៃអង្គារនេះសូមអរគុណ